KPR ផ្សាយចេញពីទីក្រុងខ្មែរ Long Beach រដ្ឋ California នៃសហរដ្ឋអាមេរិកចា៎នាងខ្ញុំសេងអ្នកស្មីរួមជាមួយសហការីផ្សាយសំឡេងនៃវិទ្យុខ្មែរប៉ុស្តិ៍សូមគោរពនឹងជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីចា៎ថ្ងៃនេះជាថ្ងៃដីកើតខែស្រាបឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនឹងថ្ងៃអង្គារទី29ខែកក្កដាគ្រិស្តសករាជ2014ចា៎ប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ប្រចាំថ្ងៃអង្គារទី29ខែកក្កដានេះវិទ្យុខ្មែរប៉ុស្តិ៍សូមលើកយកនៅព័ត៌មានទាក់ទងទៅនឹងក្រៅពីសមាជិកភាពទី9ដែលជាប្រធានអង្គការលីកាដូស្នើឡើងដោយគណៈបកចាប់ឆ្នោតទាំងពីរនិងលោកគួយប៊ុនរឿនបេក្ខភាពពីគណៈបកសង្គ្រោះជាតិត្រូវបិទចិត្តចា៎ហើយនៅចុងក្រោយនៃកម្មវិធីផ្សាយលោកអ្នកនាងនឹងបានតាមដានស្ដាប់នៅនាទីទស្សនៈសង្គមជុំវិញបេក្ខភាពគោលយោបល់ថ្មីមកពីអង្គការក្រៅរដ្ឋាភិបាលលំដាប់តទៅនេះសូមជូនព័ត៌មានពិស្ដាក្រៅពីសមាជិកភាពទី9ដែលជាប្រធានអង្គការលីកាដូស្នើឡើងដោយគណៈបកជាប់ឆ្នោតទាំងពីរនិងលោកគួយប៊ុនរឿនជាបេក្ខភាពពីគណៈបកសង្គ្រោះជាតិត្រូវបិទចិត្តចាលោកបញ្ញាពលលំអិតជូននៅព័ត៌មាននេះពិស្ដាបើទោះជាយ៉ាងណាក្តីបេក្ខភាពគោលយោបល់ថ្មីនៅមិនទាន់ត្រូវបានគណៈបកជាប់ឆ្នោតទាំងពីរបង្ហាប់ឲ្យដឹងនៅឡើយទេមកទល់ពេលនេះកុំថាឡើយព័ត៌មានដែលចេញពីមាត់ចាបមាត់ព្រាបដែលបង្ហាប់ឲ្យដឹងឬប្រឡយចេញពីមាត់មន្ត្រីគណៈបកប្រជាជនកម្ពុជាសម្រាប់បេក្ខភាពចំនួន4រូបដែលគណៈបកនេះគ្រោងដាក់ជាសមាជិកស្ថាប័នរៀបចំការបោះឆ្នោតថ្មីរហូតមកទល់ថ្ងៃអង្គារទី29កក្កដានេះគណៈបកប្រជាជនកម្ពុជានៅបិទព័ត៌មានយ៉ាងជិតឈឹងបើទោះជាបេក្ខភាពទី9លោកស្រីវិជ្ជមនិតពងជីកិច្ចត្រូវបានប្រកាសជាផ្លូវការហើយយ៉ាងណាក្តីក៏ប៉ុន្តែស្ថិតនៅក្នុងកាលៈទេសៈនេះគណៈបកប្រជាជនកម្ពុជាបានជំរុញឲ្យអ្នកតាមដានស្ថានភាពនយោបាយក្នុងប្រទេសកម្ពុជាចោទជាសំណួរថាតើគណៈបកមួយនេះអាចនឹងរក្សាទុកបេក្ខភាពគោលយោបល់មួយចំនួនដែលកំពុងដឹកនាំស្ថាប័នរៀបចំការបោះឆ្នោតបច្ចុប្បន្នឬក៏បេក្ខភាពចំនួន4រូបនោះសុទ្ធតែជ្រើសរើសចេញពីមន្ត្រីដែលមិនធ្លាប់គ្រប់គ្រងតំណែងជាសមាជិកគោលយោបល់បច្ចុប្បន្នតែបើទោះជាយ៉ាងណាក៏ដោយគេអាចក្រឡេកមើលនីតិវិធីនៃការជ្រើសរើសសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលនៅជាធរមាននៅពេលបច្ចុប្បន្ននេះសូមរំលឹកថាថ្នាក់ដឹកនាំគោលយោបល់ដែលបច្ចុប្បន្នកំពុងធ្វើការដោយឯករាជ្យនោះត្រូវបានស្នើឡើងដោយក្រសួងមហាផ្ទៃឆ្លងកាត់គណៈរដ្ឋមន្ត្រីនិងអនុម័តដោយរដ្ឋសភាក្រោមសម្លេង 50% បូក 1បើតាមច្បាប់បោះឆ្នោតសមាជិកគោលយោបល់ដែលត្រូវបានសភាផ្ដល់សេចក្តីទុកចិត្តត្រូវតែមានភាពអព្យាក្រឹតនិងមិនលំអៀងសមាជិកគោលយោបល់ដែលមានរូបរាងពេលនេះគឺការដើមឡើយសុទ្ធសឹងតែធ្លាប់ជាប់ពាក់ព័ន្ធជាមួយគណៈបកនយោបាយខ្លះជាសមាជិកគណៈបកប្រជាជនខ្លះជាសមាជិកគណៈបកសំរងស៊ីនិងខ្លះទៀតជាអតីតគណៈបកហ៊ុនស៊ិនប៉ិចជាដើមហេតុនេះទើបច្បាប់កំណត់ឲ្យពួកគាត់ត្រូវលាលែងចេញពីបកដើម្បីមកកាន់តួនាទីជាសមាជិកគោលយោបល់បើតាមការបញ្ជាក់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅវិមានរដ្ឋសភាកាលពីម្សិលមិញថាសមាជិកទាំង4ដែលគណៈបកប្រជាជនកម្ពុជាត្រូវជ្រើសរើសនោះរងចាំរហូតមានការធ្វើវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្ររួចរាល់ប៉ុណ្ណោះហើយលោកសូមលាក់នៅសមាជិកភាពទាំង4រូបនោះសិនអនុប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាប្រាប់ថាគណៈបកសង្គ្រោះជាតិសម្រេចចិត្តដាក់លោកគួយប៊ុនរឿនជាសមាជិកម្នាក់ក្នុងចំណោម4នាក់បុគ្គល2នាក់ទៀតចេញពីសង្គមស៊ីវិលឯករាជ្យដែលមានស្នាដៃជួយជាតិអនាគតអនុប្រធានរដ្ឋសភាទី1រូបនេះក៏សូមរក្សាសិទ្ធិមិនបញ្ចេញអត្តសញ្ញាណសមាជិកភាពទាំងអស់នោះដែរក្រោមហេតុផលថាគណៈបកមិនទាន់ទទួលឯកភាពពីសម័យខ្លួនតែប្រភពក្រៅផ្លូវការពីអង្គការសង្គមស៊ីវិលបញ្ជាក់ថាសមាជិកភាពពីររូបដែលគណៈបកជ្រើសចេញពីសង្គមស៊ីវិលនោះមានម្នាក់ធ្វើការខាងផ្នែកការពារសិទ្ធិមនុស្សនិងម្នាក់ទៀតមានបទពិសោធន៍ច្រើនទាក់ទងនឹងការងារបោះឆ្នោតបេក្ខភាពទាំងពីររូបនោះរួមមានលោកគុលបញ្ញាប្រធានគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Confrel និងលោកយេងវីរៈប្រធានមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍ហៅកាត់ថា CLEC ខ្ញុំបញ្ញាពលវិទ្យុខ្មែរប៉ុស្តិ៍ KPR ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍បានជួយនៅព័ត៌មានសុខដែលកើតមានឡើងថ្មីៗនៅក្នុងប្រទេសកម្ពុជា ច
ចាព័ត៌មានពិស្ដារដែលលោកអ្នកនាងទៅតែបានតាមដានស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះលោកអ្នកកំពុងស្ដាប់វិទ្យុបាល់បោះតែជាទីក្រុងបិទរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចាលោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីបន្ទាប់ពីអ្នកស្រីពុងឈឺវិចជាប្រធានអង្គការលីកាដូបានសម្រេចចិត្តក្លាយជាសមាជិកភាពទី9របស់កោជបថ្មីកាលពីថ្ងៃច័ន្ទទី28ខែកក្កដាម្សិលមិញនេះទន្ទឹមនឹងនេះក៏មានការលើកឡើងពីក្រុមអង្គការសង្គមស៊ីវិលដូចគ្នាថាកោជបថ្មីនេះនឹងមិនកិច្ចផុតពីគំនាបនយោបាយធ្វើការលក្ខខណ្ឌឯករាជ្យនោះទេក្នុងនោះដែរក៏មានសង្គមស៊ីវិលខ្លះទៀតមើលឃើញពីភាពវិជ្ជមានចំពោះកោជបថ្មីដែលមានក្រុមអង្គការសង្គមស៊ីវិលចូលរួមថាអាចនឹងផ្ដល់យុត្តិធម៌ជូនម្ចាស់ឆ្នោតចា៎ដោយតទៅនេះសូមអញ្ជើញលោកអ្នកនាងមកតាមដានស្ដាប់នៅកិច្ចសម្ភាសន៍រវាងលោកទៀងសុច័ក្រពីបន្ទប់ផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍សាកសួរទៅកាន់លោកខៀងរទ្ធីជាប្រធានគណៈកម្មាធិការពង្រឹងវិស័យច្បាប់និងសិទ្ធិមនុស្សនៅកម្ពុជាដែលលើកយកប្រធានបទស្ដីអំពីសមាជិកភាពកោជបថ្មីចា៎ដូច្នេះសូមអញ្ជើញលោកអ្នកនាងមកតាមដានស្ដាប់នៅកិច្ចសម្ភាសន៍នេះដូចតទៅបាទអស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីថ្ងៃនេះខ្ញុំបាទទៀងសច្ចៈសូមជម្រាបសួរទៅកាន់ប្រជាពលរដ្ឋអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសពីបន្ទប់ផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍រាជធានីភ្នំពេញនៅក្នុងកម្មវិធីផ្សាយថ្ងៃនេះខ្ញុំបាទវិទ្យុខ្មែរប៉ុស្តិ៍សូមលើកយកប្រធានបទមួយស្ដីអំពីគណៈកម្មការជាតិរៀបចំការបោះឆ្នោតថ្មីនាពេលបច្ចុប្បន្ននេះដែលមានវាគ្មិនលោកហៀងរទ្ធីប្រធានគណៈកម្មការពង្រឹងវិស័យច្បាប់និងការពារសិទ្ធិមនុស្សប្រចាំនៅកម្ពុជាដែលលោកកំពុងតែមានវត្តមាននៅក្នុងអនឡាញនេះតែម្ដងបាទខ្ញុំក៏សូមជម្រាបសួរទៅកាន់លោកម្ដងលោកនិតខ្ញុំបាទសូមជម្រាបសួរបាទទេព្រោះដោយសារតែមានការលើកឡើងពីបញ្ហាគណៈកម្មការរៀបចំការបោះឆ្នោតកាលពីម្សិលមិញគណៈបកទាំងពីរហ្នឹងគឺគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាបានសម្រេចលើកយកប្រធានអង្គការសិទ្ធិមនុស្សលីកាដូលោកស្រីប៉ុងយឺកិច្ចជាសមាជិកទី9នៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលបញ្ហានេះមានការជជែកគ្នាគ្រប់មជ្ឈដ្ឋានស្ទើរគ្រប់ទីកន្លែងទៅហើយលោកស្រីប៉ុងយឺកិច្ចត្រូវបានលើកឡើងពីមូលដ្ឋានគ្រប់មជ្ឈដ្ឋានខុសៗគ្នាពីមូលហេតុដែលគណៈបកជាប់ឆ្នោតទាំងពីរបានសម្រេចចិត្តជ្រើសរើសយកអ្នកស្រីជាសមាជិកភាពទី9នៃកោជបដោយអ្នកវិភាគខ្លះបានលើកឡើងថាអ្នកស្រីមានទំនាក់ទំនងល្អជាមួយគណៈបកទាំងពីរអ្នកខ្លះថាដោយសារតែភាពមើងម៉ាត់ភាពហ្មត់ចត់ក្នុងការងាររួមនឹងភាពចាស់ទុំយល់ពីតម្លៃសង្គមរបស់អ្នកស្រីសម្រាប់លោកបណ្ឌិតហៀងរទ្ធីវិញតើលោកវិតម្លៃបែបណាដែរហេតុអីបានជាគណៈបកទាំងពីរសម្រេចយកសមាជិកភាពកោជបនឹងជាអ្នកស្រីប៉ុងជីកិច្ចទៅវិញបាទខ្ញុំសូមជម្រាបថានៅក្នុងរឿងការរៀបចំសមាជិកភាពកោជបគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅកម្ពុជាម្ដងនេះខ្ញុំធ្លាប់អធិប្បាយច្រើនហើយសូមជម្រាបជូនបងប្អូនជនជាតិទាំងក្នុងនិងក្រៅប្រទេសឲ្យជ្រាបឲ្យច្បាស់ថាខ្ញុំបានលើកជាច្រើនលើកច្រើនសាររយៈពេលជិត1ឆ្នាំហើយខ្ញុំប្រាប់ថាលោកសំរងស៊ីលោកកឹមសុខានិងលោកហ៊ុនសែនគឺ3នាក់គឺតែមនុស្សម្នាក់ទេដូចតែមនុស្សម្នាក់ទេអញ្ចឹងហើយរឿង2រូប4រូបមកពីគណៈបកប្រជាជន4រូបមកពីគណៈបកសង្គ្រោះជាតិហើយមួយទៀតដែលគេដាក់អង្គការសិទ្ធិមនុស្សក្រៅរដ្ឋាភិបាលចូលរួមនៅពេលនោះគេក្នុងនាមអង្គការសិទ្ធិមនុស្សមានទាំងខ្ញុំផងដែរប្រធានអង្គការស៊ីអនរ៉ូនិងជាប្រធានគណៈកម្មាធិការបរិញ្ញាបត្រច្បាប់ដើម្បីការពារសិទ្ធិមនុស្សនៅកម្ពុជាតែនឹងមានការរិះគន់ក្នុងនាមស្ថាបនាជាតិក៏ប៉ុន្តែសមាជិកភាពដូចខ្ញុំគេមិនបានហៅរកគេមិនបានឲ្យចូលរួមជាបេក្ខភាពក្នុងការប្រកួតប្រជែងក្នុងការជ្រើសរើសជាសមាជិកគណៈកម្មាធិការរៀបចំការបោះឆ្នោតនោះទេដោយមូលហេតុឃើញថាមនុស្សម្នាក់ហ្នឹងទិញមិនបានលក់មិនលក់ហើយធ្វើកិច្ចការដើម្បីជាតិពិតអញ្ចឹងអង្គការសិទ្ធិមនុស្សនៅកម្ពុជាមានត្រូវបានបែងចែកចេញជា2ផ្នែកផ្នែកទី1គឺផ្នែកខាងអង្គការប្រតិបត្តិកម្មមានអង្គការលីកាដូអេតហុកនិងអង្គការផ្សេងៗដាក់ឡើងផ្នែកខាងគណៈកម្មាធិការពង្រឹងវិស័យច្បាប់ដើម្បីការពារសិទ្ធិមនុស្សនៅកម្ពុជាគឺមាន12អង្គការស្ថិតនៅក្រោមអាវ៉ាស់ខ្ញុំដែលបងប្អូនជនជាតិខ្មែរតែងតែពិនិត្យឃើញហើយនៅរាល់ប្រតិកម្មដូចជាយ៉ាងថ្មីនេះការដែលសភាចំនួន68រូបដែលត្រូវបានតែងតាំង
ហើយនឹងត្រូវបានមានអភ័យឯកសិទ្ធិថាប៉ុន្តែគ្មានសិទ្ធិក្នុងការអនុម័តច្បាប់នោះគេហៅថាសភាអធម្មនុញ្ញកម្មដែលបានធ្វើច្បាប់ស្តីពីជាប់អង្គការតុលាការអង្គការនៃឧត្តមគោលការណ៍អង្គចៅក្រមនិងច្បាប់ស្តីពីលក្ខន្តិកៈឧត្តមគោលគ្រប់គ្រងចៅក្រមនិងវិរិយានៅពេលនោះថ្ងៃទី27ខែកក្កដាឆ្នាំ2014នេះខ្ញុំបានសរសេរសារមួយស្វាយព្រះមហាក្សត្រសូមព្រះអង្គមានព្រះរាជតម្រិះធ្វើការពិនិត្យវិจัยឲ្យបានច្បាស់សូមសំណុំព្រះរាជជំនុំពរព្រះអង្គថាសូមអាឡ័យរបស់លេខាលើច្បាប់ហ្នឹងព្រោះច្បាប់ហ្នឹងវាពាក់ព័ន្ធទៅនឹងគណៈបកនយោបាយចៅក្រមនិងវិរិយាហើយសមាជិកឧត្តមគោលការណ៍អង្គចៅក្រមធានាការកពូលអគ្គវិរិយាកពូលនិងរដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រសុទ្ធតែចេញពីពាក់ព័ន្ធនឹងនៃការគណៈបកកណ្ដាលអំណាចហើយតែឥឡូវនេះយើងមើលឃើញពេលនោះយើងឃើញថាសូម្បីតែអង្គការលីកាដូអាត់ហុករបស់អ្នកប្រៃពងវិកិច្ចគាត់អត់បានប្រតិកម្មអីចឹងទេហើយអ្វីដែលមកចាត់ថាដែលគេថាគាត់មានតំណែងល្អរវាងគណៈបកទាំងពីរហើយគណៈបកទាំងពីរដែលបានរួបរวมគ្នាមុនរួបរวมគ្នាបង្កើតព្រឹត្តិការណ៍មួយគេហៅថាព្រឹត្តិការណ៍បង្កើតបញ្ហាដើម្បីបញ្ចប់បញ្ហានៅទីលានប្រជាធិបតេយ្យក្នុងចំណុចនេះខ្ញុំជម្រាបជូនថាឥឡូវនេះស្របច្បាប់ហើយថ្ងៃខាងមុខគឺថាអង្គការក្រៅរដ្ឋាភិបាលអត់មានសិទ្ធិអ្វីទៅអធិប្បាយថាឧទាហរណ៍ថាមានភាពមិនប្រក្រតីកើតឡើងហើយពេលនោះគេមានវត្តមានអ្នកស្រីពងវិកិច្ចជាជួរសមាជិកគណៈកម្មការឬក៏ប្រធានកជបក្នុងហ្នឹងអង្គការក្រៅរដ្ឋាភិបាលក្នុងស្រុកឬក៏ក្រៅស្រុកមិនអាចថាបានទេព្រោះថាគេបានប្រើពាក្យថាលោកអង្គការឯករាជ្យក្រៅរដ្ឋាភិបាលបានចូលរួមនៅក្នុងសមាជិកកជបហើយជាអតីតនៅក្នុងនេះហើយក៏ប៉ុន្តែលទ្ធផលចុងក្រោយខ្ញុំគ្រាន់ប្រាប់មកថាពេលនេះហូជីមិញពិតជាបានសម្រេចជោគជ័យដែលឆ្ពោះមកទិសខាងលិចនៅកម្ពុជាកណ្ដាលបន្ទាប់ពីកម្ពុជាក្រោមមកទៀតនេះគឺថាប្រកាសជាជោគជ័យហើយសម្ដីដែលខ្ញុំបកស្រាយនេះបងប្អូនជនរួមជាតិខ្មែរចារណាថាតើខ្ញុំអធិប្បាយនេះចំណេញដល់យួនខាតប្រជារដ្ឋខ្មែរឬមួយក៏ជំទាស់ចេះតែជំទាស់ធ្វើឲ្យមានបញ្ហាសង្គមមិនមែនទេខ្ញុំព្រួយបារម្ភខ្លាចបាត់បង់ទឹកដីកម្ពុជាកណ្ដាលតទៅទៀតបិទអីឥឡូវយើងឃើញហើយទី1គេបញ្ជូនប្រជាពលរដ្ឋខ្មែរយើងដែលក្នុងយុទ្ធសាស្ត្រកាត់បន្ថយភាពក្រីក្រដឹកខ្មែរអ្នកក្រឲ្យទៅធ្វើខ្ញុំគេលើពីប្រទេសដទៃលើពិភពលោកដូចជាម៉ាឡេស៊ីដូចជាថៃដូចជាកូរ៉េនេះគឺជាយុទ្ធសាស្ត្រមួយដែលដឹកខ្មែរចេញទៅឲ្យអស់ឱកាសក្នុងការចូលរួមបំពេញកាតព្វកិច្ចក្នុងនាមប្រជាពលរដ្ឋខ្មែរជាពិសេសគឺការទៅធ្វើការលើខ្ញុំគេនៅលើពិភពលោកគឺថាมันបានវិលត្រឡប់មកវិញបោះឆ្នោតនៅភូមិឃុំសង្កាត់ទី1ទី2มันអាចបានចូលរួមបោះឆ្នោតនៅកំណត់វាសនាប្រទេសជាតិជ្រើសរើសតំណាងអស់ខ្លួននៅពេលបោះឆ្នោតសកលនេះជាដើមឡាក់ចំណុចនេះឯងយើងឃើញថានេះជារឿងមួយវាសនាកម្ពុជាពិតជាអាចបាត់បង់នៅទឹកដីតទៅទៀតប៉ុន្តែទឹកដីមួយទៀតបន្ថែមនៅក៏ប៉ុន្តែវាដូចឡាវអញ្ចឹងអាណានិគមយួនវាគ្រប់គ្រងតំណត់នៅក្នុងហ្នឹងយួនសម្រេចបាននៅគោលបំណងគ្រប់គ្រងឥណ្ឌូចិននេះចំណុចទី1ចំណុចទី2យើងងាកមើលតទៅទៀតថារីឯជនអន្តោប្រវេសន៍យួនដែលមកនៅកម្ពុជាហូរចូលដោយខុសច្បាប់អាជ្ញាធរគណៈបកមានអំណាចកាន់អំណាចគេបានធ្វើអត្តសញ្ញាណប័ណ្ណឲ្យយួនដោយមិនអនុវត្តច្បាប់អន្តោប្រវេសន៍1មិនអនុវត្តច្បាប់ស្តីពីបញ្ជាតិតូកនីយកម្ម2នេះចំណុចនេះឯងដែលយើងមើលឃើញលោកតំនឹងទីយើងមើលឃើញលោកកឹមសុខាអត់បានយកចិត្តទុកដាក់ខ្លាំងក្នុងចំណុចហ្នឹងទេបែរជាគាត់នាំគ្នារឿងយួនចូលមកហូរព្រំដែនទឹកព្រំដែនព្រៃវែងស្វាយរៀងខាងកើតគាត់មិនគិតទេគាត់គ្រាន់ថាដេញយួនថាតែប៉ុណ្ណឹងប៉ុន្តែអ្វីដែលគាត់បញ្ចេញអស់គឺអត់អញ្ចឹងគាត់ទៅបង្កើតបញ្ហាមួយគេហៅថានៅទៀមទាទីលានប្រជាធិបតេយ្យដីមកកណ្ដុបទូចគាត់ទៅទៀមទាហ្នឹងហើយដើម្បីពេលហ្នឹងយើងដឹងថាដំបងដឹកទៅអីហ្នឹងគឺថាយើងមានណាសំឡេងវាអាប់ទុកដល់ពេលអញ្ចឹងហើយថាកុំឲ្យអ្នកគ្រប់គ្រងហ្នឹងមើលឃើញថាគាត់ហ្នឹងត្រូវរើគ្នាជាមួយនឹងគណៈបព្វជិជនអញ្ចឹងគាត់ទៅបង្កើតបញ្ហាហ្នឹងហើយបានគាត់មកចូលគ្នាហើយរៀបចំថ្នាក់ដឹកនាំហៅថាក្បាលមេស៊ីហ្នឹងថាដូចឡានអញ្ចឹងចុះគេថាលើកជារៀបចំទៅយើងឃើញថាដាក់សមាជិក NGO ទាំងអស់ជាមានរូបខ្ញុំផងដែរគេមិនបានគេក៏អញ្ជើញឲ្យចូលធ្វើជាបេក្ខភាពទេឬក៏គេប្រកាសសូមឲ្យ NGO ដែលមាននៅវត្តមាននៅកម្ពុជាដែលមានតួនាទីជាអង្គការសិទ្ធិមនុស្សជាអង្គការច្បាប់ដើម្បីចូលក្នុងការជ្រើសរើសនៅក្នុងសមាជិកភាពកជបចំណាយតម្រង់នោះទេអត់មានទេដូចយ៉ាងដូចខ្ញុំមានទាំងទូរស័ព្ទ023ទូរស័ព្ទគ្រប់បែបយ៉ាងក្នុងការទំនាក់ទំនងនៃការទូតបាទរដ្ឋបាលអត់មានទេដូច្នេះចំណុចនេះយើងឃើញថាឥឡូវនេះថ្ងៃមុខ
មានទេភាពមិនប្រតិភាពក៏មិនតក់កដីកើតឡើងគឺថាគ្មាន NGO ណាមួយស្រ័យបានទេព្រោះថាក្នុងនោះមានរូបភាព NGO ហើយអញ្ចឹងរឿងនេះគឺជារឿងស្របច្បាប់អញ្ចឹងរឿងនេះគឺជារឿងមួយដែលយួនហូជីមិញសម្រាប់ដោយបំណងនៅថ្ងៃអនាគតហើយសូមជម្រាបជូនអញ្ចឹងលោកបណ្ឌិតមុននេះបន្តិចលោកបណ្ឌិតបានមានប្រសាសន៍ថាគណៈកម្មការជាតិរៀបចំការបោះឆ្នោត 3-4 នាក់ហ្នឹងគឺជាមនុស្សតែមួយហ្នឹងលោកចង់មានន័យបែបណាខ្ញុំចង់មានន័យថាជំហានទី1លោកសំរងស៊ីលោកកឹមសុខាជាមួយនឹងលោកហ៊ុនសែនគឺមនុស្សតែម្នាក់ទី1ទី2យើងអ្នកដែលស្ដាប់ថាខ្ញុំលើកនេះគឺចង់ថាចំទាស់ក្នុងការរួបរวมជាតិសាសនាជាតិឯកភាពជាតិខ្មែរទៅវិញមិនមែនទេខ្ញុំចង់ឲ្យខ្មែររួបរวมគ្នាឯកភាពគ្នាមែនក៏ប៉ុន្តែរូបភាពដូចជា6ទល់នឹង7នេះជារូបភាពមួយបន្តចេញពីលោកសំរងស៊ីកាលពីឆ្នាំ2006ថ្ងៃទី2ខែ2ថ្ងៃប្រហោះឆ្នាំ2006ខ្ញុំបានត្រូវបានរៀបជាអាញាពីព្រះមហាក្សត្រនរោត្តមសីហមុនីព្រះអង្គលោកបព្វជ័យឲ្យខ្ញុំចូលកថាអង្គមគាល់ក្នុងនោះគឺសូមបរិបទអន្តរាគមព្រះអង្គទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីអីគឺដើម្បីពង្រួបរวมជាតិសាសនាជាតិសូមបរិបទអន្តរាគមព្រះអង្គលើកលែងទោសដល់លោកសំរងស៊ីលោកជាងនីលោកជាពលលោកមុំម៉ងរោលោករងឈុនថាពេលនោះព្រះអង្គលោកសពតិលោករាជានាយាបានជោគជ័យម្ដងទៅហើយនេះចំណុចទី1ហើយឯចំណុចទី2ចំណុចទី2គឺថាគាត់ស្បែលោកសំរងស៊ីទៅត្រូវរៅគ្នាជាមួយនឹងលោកហ៊ុនសែនបានកែប្រែពីសម្លេង2ភាគ3មក50/1មានន័យថាសម្លេង2ភាគ3យក123យកមកគុណមានចែកឃើញសម្លេង82បានអាចអនុម័តបានមានន័យថា82កៅអី82សម្លេងតែលោកសំរងស៊ីបានទៅកែប្រែមកឲ្យសម្លេង50/1មានន័យថាសម្លេង123យកមកចែកឲ្យនឹង2បូកនឹង1គឺថាអាចធ្វើការបានដូច្នេះចំណុចនេះឯងវាបន្តទៅទៅលិនទៅនឹងមកអញ្ចឹងចំណុចទី3គាត់បូកចូលគ្នាគាត់រួមគ្នាគាត់ត្រូវគ្នាណាហើយចំណុចទី4រឿងលោកសំរងស៊ីលោកកឹមសុខាគាត់ប្រមូលប្រជាពលរដ្ឋខ្មែរឲ្យមកធ្វើបដកម្មតវ៉ាថាទៀតមិនប្រកបដីដល់កោជបហើយត្រូវបានអាជ្ញាធរកម្លាំងក្តាប់វុធរបស់គណៈបកកណ្ដាលគាត់ហ៊ុនសែនបានបាញ់បានសម្លាប់បានចងដាក់គុកនៅផ្លូវវែងព្រេងពេលនេះគាត់ដើរប្រាប់គេថាគាត់ស្ដឹងទៅ ICC តែខ្ញុំពិនិត្យនៅតុលាការ ICC អត់មានបណ្ដឹងរបស់លោកសំរងស៊ីរបស់លោកកឹមសុខាឬមេធាវីរបស់គាត់នោះទេអត់មានទេកុំលើកកន្លែងហ្នឹងគឺជាការបោកបញ្ឆោតប្រជាពលរដ្ឋហើយក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរមួយដែរខ្ញុំសូមជម្រាបជូនបងប្អូនជនរួមជាតិទាំងក្នុងទាំងក្រៅប្រទេសថារឿងនេះគឺជារឿងរូបភាពល្ខោនមួយដែលកំពុងតែយុទ្ធនាការក្នុងខ្មែរយៈមិញមានជាឯកសារភាសាចិននិងភាសាបារាំងដែលខ្ញុំបានមើលរូបភាពខ្មែរយៈមិញនៃរូបភាពកឹមសុខារូបភាពសំរងស៊ីនេះអានេះចូលលក្ខណៈរូបភាពហ្នឹងហើយលោកបណ្ឌិតចឹងអ្វីដែលគាត់ធ្វើនេះគឺថាវាអាចអន្តរាយទៅជាតិទៅថ្ងៃខាងមុខលោកបណ្ឌិតងាកមកសំណួរខាងដើមវិញលោកបណ្ឌិតយើងងាកមកប្រធានបទខាងដើមវិញឃើញថានៅក្នុងលិខិតសរសេរទៅកាន់គណៈបកសង្គ្រោះជាតិកាលពីថ្ងៃម្សិលមិញហ្នឹងលោកស្រីប៉ុងជីកិច្ចសរសេរថានឹងទទួលយកសំណើចូលជាសមាជិកនៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតបើសិនបើស្ថាប័ននេះឯករាជ្យភាពមានជាស្ថាប័នឯករាជ្យហើយត្រូវមានការធានាច្បាស់លាស់ហើយលោកស្រីទទួលបានលក្ខខណ្ឌមួយចំនួនដែលលោកស្រីអាចធ្វើការបានដោយឯករាជ្យនិងអព្យាក្រឹតលោកស្រីទាមទារឲ្យសមាជិកនៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតមានសិទ្ធិជ្រើសរើសបុគ្គលិកជំនាញគ្រប់គ្រងចាត់ចែងការទទួលបានថវិកាដោយឯករាជ្យនិងជំនួយផ្សេងៗទាំងក្នុងនិងក្រៅប្រទេសផងដែរគឺគាត់ទាមទារឲ្យកោជបនឹងទទួលបានការការពារដោយការមានអភ័យឯកសិទ្ធិធានាស្វ័យភាពក្នុងការធ្វើសេចក្តីសម្រេចនិងសកម្មភាពផ្សេងៗទៀតយោងតាមសំណើទាំងអស់នេះសម្រាប់លោកបណ្ឌិតផ្ទាល់លោកបណ្ឌិតគិតថាតើស្ថាប័នកោជបដែលបង្កើតថ្មីនេះនឹងមានភាពឯករាជ្យហើយនៅខ្ញុំនៅតែគិតថាមិនទាន់ឯករាជ្យទេដោយសារមូលហេតុរឿងដែលអ្នកស្រីពងជីកិច្ចខ្ញុំមិនចង់អធិប្បាយវែងទេប៉ុន្តែខ្ញុំសង្ឃឹមថាបងប្អូនពលរដ្ឋក៏បានដឹងថាអង្គការសិទ្ធិមនុស្សនៅកម្ពុជាទាំងអស់មិនប្រកាសថាអង្គការសិទ្ធិមនុស្សនោះតាំងខ្លួនហៅថាជាឯករាជ្យអព្យាក្រឹតហើយពិតជាធ្វើកិច្ចការងារដើម្បីតែជាតិរបស់យើងទៅប្រកបនោះទេខ្ញុំគ្រាន់តែជម្រាបជូនប៉ុណ្ណឹងអញ្ចឹងហើយការរៀបចំសមាជិកភាពអស់នេះខ្ញុំគ្រាន់តែមើលឃើញនៅអាកម្បាំងមួយ
ចំណែករូបខ្ញុំជាប្រធានអង្គការស្រាវជ្រាវជាតិកម្ពុជាផងអង្គការពីណូនិងជាប្រធានគណៈកម្មាធិការបរិញ្ញាបត្រនៃការពារសិទ្ធិមនុស្សផងនៅកម្ពុជាក៏ប៉ុន្តែគេមិនបានមកសម្ដែងឲ្យខ្ញុំចូលរួមជាបេក្ខភាពទេព្រោះខ្ញុំដឹងថាទាំងរូបភាពនេះយកាកន្លងមកដោយលោកកឹមសុខាគាត់បានក្រោយអាណត្តិបោះឆ្នោតឆ្នាំថ្មីយើងអាណត្តិទី5នេះខ្ញុំបាននិយាយថាកិច្ចការអ្វីមួយដែលអាចពឹងផ្អែកជួយពីរបបច្បាប់កិច្ចការផ្សេងៗអាចតំណគ្នាធ្វើកិច្ចការដើម្បីជាតិក្នុងនាមអង្គការឯករាជ្យបានឲ្យយោបល់បានប៉ុន្តែពេលនេះខុបខិតគ្នាមានលោកកឹមសុខាមានអ្នកស្រីងួយកំហួរមានអ្នកស្រីពងវិចិត្រមានអីលោកហ៊ុនរាយប្រជុំមួយគ្នាទៅដល់ពេលរៀបចំគណៈកម្មការបោះឆ្នោតនេះគឺគេមិនបានឲ្យទុំឲ្យតែខ្ញុំគេមិនឲ្យដឹងផងគេមិនជួយដំណឹងមកថាត្រូវចូលរួមមិនទេអញ្ចឹងយើងមើលឃើញអាកម្មាំងនេះហើយសកម្មភាពដែលខ្ញុំមានមកពីមុនខ្ញុំមានតែជាប់មានសាកសីផុសតាំងត្រឹមត្រូវអ្វីដែលអតីតកាលលោកកឹមសុខាបង្កើតគណៈបកសិទ្ធិមនុស្សខ្ញុំមានឯកសារហើយឯកសារអ្វីដែលខ្ញុំមាននោះគឺដឹងថាគាត់ជាមនុស្សអ្នកណាខ្ញុំដឹងច្បាស់ហើយគាត់មិនអាចចាំតវ៉ាទេហើយបើគាត់ប្រតិកម្មខ្ញុំនឹងជួយឯកសារថ្ងៃទីខែមានបញ្ជីដែលគេប្តឹងលោកកឹមសុខាមកខ្ញុំពីបទអំពើពុករលួយឆ្នាំ2006នៅក្នុងមានលោកញ៉ាំមិនថនមានប្រមាណច្រើន16រូបដែលប្តឹងលោកកឹមសុខាហើយពេលនោះខ្ញុំបានបញ្ជូនបណ្ដឹងលោកកឹមសុខាអំពីពាក់ព័ន្ធអំពើពុករលួយការដែលធ្វើវេទិកាការពីណាក្រុមលុយគេការយកប្រាក់ខែលើបុគ្គលិកតែខ្ញុំបានតំណែងតាមទូរស័ព្ទមិនលើកតាមលិខិតផ្លូវការមិនលើកមិនឆ្លើយតបខ្ញុំសម្រាប់បញ្ជូនទៅតុលាការក្រុងភ្នំពេញអញ្ចឹងរឿងនេះសិតតែមានឯកសារហើយខ្ញុំបានដឹងយ៉ាងណាប្រាប់ខ្ញុំខ្លះមិនបាច់ខ្ញុំមកទេតែខ្ញុំចង់ប្រាប់ថារឿងនេះគឺចំណុចខ្សោយនៅក្នុងដៃខ្ញុំទាំងអស់អំពីអ្វីដែលលោកធ្វើហើយលោកមិនបាច់ស្រែកថាដេញយួនលោកមិនបាច់ថាយ៉ាងនេះមកប្រជាពលរដ្ឋតទៀតទេអ្វីដែលលោកធ្វើលោកបានទិញដីនៅកំពង់ចាមរាប់រយហិកតារាប់លានដុល្លារលោកធ្វើមានបានអីអារឿងនេះគឺខ្ញុំមិនស្វាគមន៍ចំពោះទង្វើទាំងឡាយណាដែលធ្វើដើម្បីតែប្រយោជន៍ខ្លួនឯងហើយតាំងខ្លួនថាជាអ្នកស្នេហាជាតិខ្ញុំទុំមិនសម្ដែងមិនសប្បាយចិត្តហើយនីតិវិធីក៏ខ្ញុំបានបញ្យល់អំបញ្ញផ្ទាល់ដែរថាប្រសិនបើអ្នកទាំងអស់គ្នាពិតជាស្នេហាជាតិពិតជាស្រឡាញ់ជាតិយ៉ាងពិតជាដង្ហែតាមទៅរិទ្ធចំណេះរបស់បតោណាព្រះមហាវីរៈក្សត្រសម្ដេចទៅជាយើងមែនរឿងនេះគឺជារឿងល្អប៉ុន្តែអ្វីដែលរៀបចំគោលការណ៍រឿង4ទៅ4មកពីគណៈបព្វជិជន4មកគណៈបព្វជិជនជាតិហើយរឿងហ្នឹងខ្ញុំមិនជំទាស់ទេប៉ុន្តែចំពោះជ្រើសរើស NGO នេះខ្ញុំមើលឃើញថាមិនអាចចេះដុសផ្នែកបានទេហើយខ្ញុំអត់ជឿទេរឿងថាថ្ងៃមុខឯករាជ្យថ្ងៃមុខយុត្តិធម៌ត្រឹមត្រូវខ្ញុំអត់ជឿដាច់ខាតនេះរឿងភាពអស់នេះគឺជារឿងភាពបៃលុកបៃឡោបោកបន្លំភ្នែកជនរួមជាតិខ្មែរតទៅទៀតហើយបាទលោកបណ្ឌិតមែនតែនទៅថ្ងៃនេះគណៈបកសង្គ្រោះជាតិបានលើកឡើងថាក្នុងចំណោមសមាជិកគោជបរបស់ខ្លួនទាំង4រូបហ្នឹងនឹងទៅជ្រើសរើសចេញពីអង្គការសង្គមស៊ីវិល2រូបដែលមានន័យថា4រូបហ្នឹងគឺត្រូវជ្រើសរើសចេញពីអង្គការសង្គមស៊ីវិល2រូបនិងតំណាងគណៈបករបស់ខ្លួន2រូបសម្រាប់លោកផ្ទាល់តើការធ្វើសម្រេចចិត្តបែបនេះល្អទេលោកបណ្ឌិតឬមួយក៏សម្រេចចិត្តបាទខ្ញុំទទួលស្គាល់ការសម្រេចចិត្តរបស់គណៈបកសង្គ្រោះជាតិខ្ញុំឃើញល្អប៉ុន្តែមិនមែនថាគេមិនរើសខ្ញុំហើយខ្ញុំឆ្លើយថាល្អទេតែទី1គេរើសអ្នកស្រីពងវិចិត្រមួយហើយប៉ុន្តែទី2គេរើសថ្ងៃមុខអាចរើស2ទៀតមនុស្ស2រូបបើមិនលោកធនរាយទេគឺអាចថាអ្នកផ្សេងមួយទៀតដែលខ្ញុំសុំមិនបញ្ចេញឈ្មោះបាក់គាត់ឲ្យទីប៉ុន្តែខ្ញុំសួរថាបើយើងពិនិត្យ2001 2002 រហូតដល់បច្ចុប្បន្នអង្គការសិទ្ធិមនុស្សទាំងឡាយណាដែលនៅកម្ពុជានោះមានគេហៅថាactive ដែលហៅថាសកម្មជាងទេក្នុងការតវ៉ាត lobby and advocacy តស៊ូមតិជាមួយនឹងរដ្ឋាភិបាលដើម្បីឲ្យតុលាការឯករាជ្យមួយដើម្បីឲ្យមានយុត្តិធម៌សង្គមនេះ2ហើយហ៊ានថាហ៊ានធ្វើនឹង3ណាកន្លែងនេះយើងមើលឃើញអត់ទេគេថាលំអញ្ចឹងគេនឹងរើសអ្នកលំនឹងចូលហើយចាំមើលថានឹងអញ្ចឹងអត់អានេះជាការវិភាគរបស់ខ្ញុំមិនមែនទុកជាទេការវិភាគរបស់ខ្ញុំវានឹងឈានដល់ដំណាក់កាលហ្នឹងដូចជារឿងនយោបាយដែលត្រូវបញ្ចប់គ្នាជួបគ្នានេះថ្ងៃមុនខ្ញុំបានអធិប្បាយតាមប៉ុណ្ណាខ្លះទេអធិប្បាយច្រើនណាស់ដែលគេបានប្រតិខ្ញុំជារឿងថាបង្កើតបញ្ហាដើម្បីបញ្ចប់បញ្ហានេះជារឿងមួយឃើញដំណាក់កាលដល់ហើយបងប្អូនជនជាតិពិតប្រាកដពីអញ្ចឹងលោកដេតាគណៈបកប្រជាជនកម្ពុជាគួរទៅធ្វើដោយគណៈបកសង្គ្រោះជាតិទេគួរតែត្រូវបានរើស
សមាជិកគោជប4រូបចេញពីអង្គការសង្គមស៊ីវិល2ហើយនឹងតំណាងរបស់ខ្លួន2ទេលោកបណ្ឌិតខ្ញុំរឿងនេះខ្ញុំគិតថាប្រសិនបើគណៈបកសង្គ្រោះជាតិអញ្ចឹងហើយគណៈបកប្រជាជនក៏គួរតែជ្រើសរើសសមាជិកអញ្ចឹងដែរទៅតែប៉ុន្តែក៏ការជ្រើសរើសហ្នឹងក៏សូមកុំឲ្យជាតែចង្អុលបង្ហាញតាមតែចិត្តចង្អុលអញ្ចឹងយើងចង្អុលបង្ហាញយើងសូមឲ្យ NGO នៅកម្ពុជាឬអង្គការណាខ្លះដែលជាអង្គការសិទ្ធិមនុស្សអង្គការណាខ្លះដែលធ្វើការកិច្ចការក្នុងវិស័យច្បាប់ដូច្នេះយកទៅហើយយកទៅចូលរួមនៅក្នុងហ្នឹងអាហ្នឹងខ្ញុំជឿថាលោកទៅឯករាជ្យទៅបើមិនដូច្នោះទេរឿងនេះគឺគ្រាន់តែរឿងល្ខោនមួយល្អមើលតែសម្រាប់ផលអ្វីឲ្យបានដល់ប្រយោជន៍ជាតិប្រយោជន៍រួមអត់ទេគឺថាវានឹងគ្រាន់តែវាមើលទៅរូបភាពរៀងល្អជាងមុនបន្តិចតែប៉ុណ្ណោះតែប្រសិទ្ធភាពគឺអត់បាទក្នុងករណីថាគោជបត្រូវបានរើសហើយសំណូមពរនៅក្នុងនោះហ្នឹងលោកអាចវិតម្លៃបានទេថាលោកទេពវិថាឬក៏លោកអឹមសួស្ដីដែលពីមុនមកជាសមាជិកគោជបហ្នឹងគួរតែបន្តតំណែងណាមួយនៅក្នុងគណៈកម្មការរៀបចំនៃការបោះឆ្នោតនេះទេលោកបណ្ឌិតខ្ញុំគួរតែមានបទមានឃើញថាពុំមានអ្វីផ្លែកការផ្លាស់ប្ដូរសមាជិកគោជបមុននោះទេគឺគ្រាន់តែបន្ថែមបញ្ចូលនេះអាចតែប៉ុណ្ណោះតែប៉ុន្តែរឿងដែលសំខាន់គឺថាចំហរបស់គណៈបកសង្គ្រោះជាតិដែលមានលោកសំរងស៊ីលោកកឹមសុខាតែពិតជាធ្វើកិច្ចការដើម្បីជាតិមែនទេអត់អញ្ចឹងខ្ញុំនៅតែថាមួយម៉ាត់ទៀតថាប្រសិនបើលោកសំរងស៊ីលោកកឹមសុខាជាអ្នកថ្នាក់អាជាតិពិតប្រាកដមែនយើងនឹងឃើញចំណុចខ្សោយ3ចំណុចទី1គឺគណៈកម្មការ6ទល់នឹង7នេះមួយណា7ទល់នឹង6នេះអានេះរឿងមួយចាញ់ព្រៀបអត់ហើយ2គឺថាក្នុងគណៈកម្មការនោះគឺបានសម្រាប់នៅក្នុងគណៈកម្មការចិនត្រៃហ្នឹងគេថាអសភាហ្នឹងគេថាវាមាន50បូក1ដាច់ខាតនៅក្នុងហ្នឹងបាត់ហើយនេះជាចំណុចទី2ហើយចំណុចទី3គឺថាធ្វើអ្វីបានទេអត់ទេគ្រាន់តែជួយអមទុកជើងក្រែដើម្បីឲ្យមានជាលក្ខណៈមួយហៅថាសភាធម្មមានរូបកម្មហៅថាសភាស្របច្បាប់តែប៉ុណ្ណោះចឹងប្រយោជន៍ជាតិគឺអត់ទេបាទលោកបណ្ឌិតអាចប្រាប់បានទេថានេះជាការគិតរបស់លោកបណ្ឌិតផ្ទាល់ក្នុងចំណោមសមាជិកគោជបទាំង9រូបដែលត្រូវបានជ្រើសរើសហ្នឹងលោកបណ្ឌិតមែនតើតើគួរជ្រើសរើសខាងគណៈបកនយោបាយជាប្រធានឬមួយក៏អង្គការសង្គមស៊ីវិលជាប្រធានខ្ញុំគ្រាន់តែជម្រាបជូនទេអង្គការសង្គមស៊ីវិលមួយចំនួនតែគាត់ឡើងធ្វើជាប្រធានក៏យើងមិនសង្ឃឹមថាឯករាជ្យដែរហេតុអ្វីគ្រោះមនុស្សឥឡូវត្រូវការលុយត្រូវការឋានៈបុណ្យស័ក្តិភ្លេចអស់នៅប្រយោជន៍ជាតិដូច្នេះបើសិនជារឿងថាអ្នកនោះពិតជាច្បាស់លាស់ពិតជាមានចំហឯករាជ្យស្រឡាញ់ជាតិពិតប្រាកដមែនខ្ញុំគិតថាជ្រើសរើសសមាជិកភាពតាំងពីប្រធានអគ្គលេខាធិការចេញពីសង្គមស៊ីវិលគឺថានេះគឺជារឿងត្រឹមត្រូវល្អប្រយោជន៍ជាតិសម្បើមណាតែប៉ុន្តែបើសិនបើយើងមើលឃើញថាភាពអាចកម្បាំងរបស់សង្គមស៊ីវិលមួយចំនួនអង្គការក្រៅរដ្ឋាភិបាលហ្នឹងទៅឈរជាប្រធានផងអគ្គលេខាធិការក៏មានរូបភាពសមាជិកភាពនឹងដែរតែប៉ុន្តែមិនរៀបចំខ្លួនឲ្យឯករាជ្យហើយក្នុងការរៀបចំច្បាប់ហ្នឹងក៏មិនឲ្យឯករាជ្យហើយការណាសម្រាប់ចិត្តអីផ្សេងដោយមានលក្ខការៈលុយកាក់ឋានៈបុណ្យស័ក្តិទានគឺថាយើងគិតថាវាអត់មានប្រយោជន៍ជាតិអត់មានសង្ឃឹមអីទេមានតែការអស់សង្ឃឹមតែប៉ុណ្ណោះបាទក្នុងនាមលោកជាប្រធានគណៈកម្មការពង្រឹងវិស័យច្បាប់និងការពារសិទ្ធិមនុស្សនៅកម្ពុជាលោកបណ្ឌិតបានកត់សម្គាល់ទេជាទូទៅក្រោយការបោះឆ្នោតគណៈបកចាញ់ឆ្នោតនោះមិនដែលទទួលស្គាល់លទ្ធផលបោះឆ្នោតម្ដងណាឡើយហើយថ្មីនេះវិបត្តិនយោបាយក៏មានរូបភាពប្រហាក់ប្រហែលនឹងដែរមើលឃើញវិបត្តិពិសោធន៍ទាំងអស់នេះតើលោកបណ្ឌិតបានមើលឃើញទេបានកត់សម្គាល់ទេថាតើមានយន្តការឬកលឹះណាមួយដើម្បីបង្ខំឬក៏ដើម្បីចងឲ្យអ្នកនយោបាយនឹងយល់ព្រមទទួលស្គាល់លទ្ធផលបោះឆ្នោតក្រោយការទទួលស្គាល់លទ្ធផលបោះឆ្នោតដោយការអស់ចិត្តដោយការយល់ព្រមក្រោយពេលដែលគោជបប្រកាសលទ្ធផលឆ្នោតហ្នឹងពីព្រោះថាកន្លងមកដូចខ្ញុំបានរៀបរាប់ខាងដើមនៅពេលដែលប្រកាសលទ្ធផលឆ្នោតគឺតែងតែគណៈបកតែងតែឡាំប៉ាលោកបណ្ឌិតមានមើលឃើញយន្តការអីថ្មីទេយន្តការរបស់ខ្ញុំគិតថាមានតែស្ថាបទី1ហ្នឹងយើងឃើញថានៅកម្ពុជានេះទទួលមានការរៀបចំតចបឯករាជ្យទៅដោយណាអានោះគឺមានប្រយោជន៍មួយហើយប៉ុន្តែទី2ប្រសិនបើមានប្រយោជន៍ហើយឃើញឈ្នះចាញ់បានដឹងហើយនៅតែឡាំប៉ាគោលការណ៍យើងលើកនេះគឺថាយើងអាចមានវិធានការថ្មីមួយហៅថាវិធានការពង្រឹងវិស័យច្បាប់ពង្រឹងការអនុវត្តច្បាប់ឲ្យបាននៅម៉ាត់ទាំងច្បាប់ជាតិច្បាប់អន្តរជាតិ
នោះហៅថាទៅជោគជ័យគ្រប់ដំណាក់កាលនៃការបោះឆ្នោតប្រសិនបើហាក់បីដូចជាបាយឡុកបាយឡបែបនេះមិនយកកត្តាច្បាប់ជាតិធំយកអនុវត្តទាំងច្បាប់ជាតិច្បាប់អន្តរជាតិទេអញ្ចឹងចេះតែយកការសម្របសម្រួលនយោបាយធ្វើបែបនេះធ្វើឲ្យប្រជាពលរដ្ឋខ្មែរជនរួមជាតិខ្មែរនោះអស់សង្ឃឹមជាទីបំផុតហើយការកសាងនីតិរដ្ឋហើយនឹងលទ្ធិប្រជាធិបតេយ្យឲ្យរឹងមាំពិតប្រាកដនោះគឺអត់ទេបាទជាទូទៅខ្ញុំក៏សម្គាល់ឃើញថាការសំណើរបស់អ្នកស្រីពងជីកិច្ចហាក់បីដូចជាមិនបានលើកឡើងអំពីការឯករាជ្យទៅលើទីតាំងមានន័យថាទីតាំងរបស់គោជបគឺត្រូវតែស្ថិតនៅទីតាំងឯករាជ្យព្រោះរងថ្ងៃនេះគឺគោជបស្ថិតនៅក្នុងក្រសួងមហាផ្ទៃហើយដោយលោកបានលើកពីខាងដើមថានៅពេលដែលគណៈបកមួយឬសមាជិកគោជបរៀបចំតែប្រព័ន្ធខាងលើដោយមិនបានរៀបចំបញ្ជីឈ្មោះបោះឆ្នោតដែលបញ្ជីឈ្មោះបោះឆ្នោតទាំងអស់ហ្នឹងគឺស្ថិតនឹងសម្ដេចក្រមក្រសួងមហាផ្ទៃដដែលចំពោះបញ្ហានេះតើលោកគួរតែផ្ដល់យោបល់បែបណាដែរនៅក្នុងចំណុចនេះខ្ញុំបានអធិប្បាយពីអំបញ្ញមិញហើយខ្ញុំបានជម្រាបជូនថារឿងនេះវាដដែលជាដដែលទេខ្ញុំយើងមិនទាន់បានលម្អិតដល់កន្លែងទីតាំងផងទីតាំងគឺជាទីតាំងអាចមិននាំឲ្យមានយើងគិតថាបើរៀបចំថាកន្លែងទីតាំងហ្នឹងថាសុវត្ថិភាពក៏ប៉ុន្តែនៅពេលដែលទីតាំងហ្នឹងបែរជាទៅរឿងសម្រាប់កិច្ចការបោះឆ្នោតតាមអាណត្តិនីមួយៗបើសិនតែយើងធ្វើពីកិច្ចការយុត្តិធម៌វិញអាហ្នឹងវាស្ថិតនៅមួយមានការគម្រាមកំហែងមួយព្រោះរាល់ថ្ងៃគណៈបកកណ្ដាលអំណាចគឺគណៈបកប្រជាជនដែលអ្វីពីធ្វើពី93រហូតបច្ចុប្បន្នគឺគេប្រើប្រាស់អំណាចចាប់ចងគៀបសង្កត់ដោយមិនញញើតច្បាប់ជាតិច្បាប់អន្តរជាតិទេដូច្នេះគេអត់មានខ្វល់នៅកន្លែងហ្នឹងនេះជាចំណុចទី1ហើយចំណុចទី2យើងមើលឃើញថានៅតែបន្តិចដែរថាការជ្រើសរើសសមាជិកគោជប4រូបមកពីគណៈបកប្រជាជន4រូបមកពីគណៈបកសង្គ្រោះជាតិហើយអញ្ចឹងទៅការសមាជិកភាពដែលចង់រើស NGO ក្រៅរដ្ឋាភិបាល2រូបមកគណៈបកនីមួយម្នាក់2រូបរើសតែប៉ុន្តែវាត្រូវតែមានប្រកាសសមាជិកភាពទី1ឧទាហរណ៍ដោយរូបខ្ញុំជាដើមជាអ្នកច្បាប់ជាអ្នកណាអង្គការសិទ្ធិមនុស្សអនុវត្តច្បាប់សង្កេតមើលកិច្ចការយុត្តិធម៌សង្គមអានេះគឺយើងត្រូវអញ្ជើញគេចូលរួមឲ្យគេចូលជាបេក្ខភាពក្នុងហ្នឹងតើវាមានការជ្រើសរើសដល់គេដែរអត់អាហ្នឹងវាជាកិច្ចការទី1តម្លាភាពហើយកិច្ចការទី2គេហៅថាធ្វើឲ្យមានយុត្តិធម៌កិច្ចការទី3គេថាដើម្បីប្រយោជន៍ជាតិអញ្ចឹងបងប្អូនជនជាតិក៏គាត់ដឹងដែរថាខ្ញុំមានអធិប្បាយយូរហើយក៏គេបានដឹងដែរមិនមែនខ្ញុំមោទនភាពគ្រូទេប៉ុន្តែអ្វីដែលខ្ញុំបានវិភាគប្រហែល 3-4 ខែកន្លងមកផ្លេចនេះគឺថាឥឡូវវាចូលដល់ក្នុងចំណុចវិធីរបស់ខ្ញុំអញ្ចឹងហើយបានថាយើងមើលឃើញថាចំណុចនេះខ្ញុំបើក្នុងខ្លួនខ្ញុំផ្ទាល់គឺថាពុំមានសង្ឃឹមថាមានប្រយោជន៍ដល់ប្រទេសជាតិថ្ងៃខាងមុខទេបាទក្នុងន័យនេះមានន័យថាគណៈបកនយោបាយទាំងពីរមិនគួរបំភ្លេចសោះឡើយអង្គការសង្គមស៊ីវិលហើយក៏ត្រូវតែអញ្ជើញទោះបីជាការសម្រេចថាពួកគាត់ចូលឬមិនចូលក៏ដោយគណៈបកទាំងពីរគួរតែកោះហៅមែនទេលោកបណ្ឌិតត្រឹមត្រូវបាទជាចុងបញ្ចប់ហើយក៏ជាសំណួរចុងក្រោយផងដែរជាទូទៅប្រជាពលរដ្ឋខ្មែរមានការព្រួយបារម្ភខ្លាចមានការទិញដូរទឹកចិត្តពីគណៈបកនយោបាយដែលប្រការនេះធ្លាប់កើតមានកន្លងមកហើយនៅកម្ពុជាដើម្បីជៀសវាងនឹងការទិញដូរសមាជិកភាពគោជបពីគណៈបកនយោបាយមួយនឹងលោកបណ្ឌិតមើលឃើញតើសមាជិកភាពគោជបគួរធ្វើខ្លួនតាមបែបណាក្នុងកម្រិតខ្ញុំជំរាបជូនឲ្យថាចំណុចនេះគឺថាខ្មែរអ្នកស្នេហាជាតិមាន3ប្រភេទទី1ប្រសិនមកគាត់ក្រក៏ដោយមានក៏ដោយតែគាត់ស្រឡាញ់ជាតិពិតគាត់ទៅលក់មិនឲ្យគេទិញគេថាហ្នឹងហើយដែលនាំឲ្យជាតិយើងចម្រើនមានសង្ឃឹមចំណុចទី2នេះគាត់ស្មោះត្រង់ជាតិស្រឡាញ់ជាតិដែរអ្នកខ្លាំងក៏ប៉ុន្តែប្រភេទអ្នកស្នេហាជាតិទី2នេះត្រូវបានគេខ្ជិលកគាត់គេគម្រាមកំហែងគាត់ទៅតាមគេព្រោះខ្លាចខ្លាំងចំណុចទី3អ្នកខ្លះមិនជុំកទេគ្រាន់តែយកដៃបោយមកថាឲ្យលុយឲ្យកាក់ឲ្យតំណាក់បន្តាស់គឺគាត់ក្បត់អារម្មណ៍គតិខ្លួនគាត់ក្បត់អ្នកសកាជាតិរបស់គាត់ក្បត់ជំនុំជាតិខ្មែររបស់ខ្លួនលែងគិតប្រយោជន៍ជាតិប្រយោជន៍រូបរបស់ខ្លួនគាត់ទៅបម្រើការឲ្យទៅគណៈបកកណ្ដាលអំណាចដូចរយៈកាលកន្លងមកមានទាំងរដ្ឋលេខាមេការមានអនុរដ្ឋលេខាមានច្រើនណាស់រាប់មិនអស់ទេរាប់ខ្ញុំជារដ្ឋឈ្មោះអានឹងហើយគេហៅថាវាមិនខុសអ្វីហៅថានារីម្នាក់ហាត់ប្តីទៅយកអ្នកដទៃតែថ្ងៃមុខគេអត់យកធ្វើជំទាវរបស់គេទេគឺគ្រាន់តែជាការលេងសើចរបស់គេតែប៉ុណ្ណោះទុកផ្ដាំជូនអ្នកដែលម្ដងចេញពីអ៊ូតាំងទៅងៅមីទៅសៅលីហ្នឹងគឺថាមិនអនាគតផលមិនល្អទេបាទ
បាទអស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីនៅពេលនេះដោយសារតែពេលវេលាមានកម្រិតយើងខ្ញុំក៏សូមបញ្ចប់នឹងការសួរដេញដោលត្រឹមតែប៉ុណ្ណេះប៉ុន្តែមុននឹងបញ្ចប់ខ្ញុំបាទសូមទុកឱកាសឲ្យលោកវាគ្មិនជាលើកចុងក្រោយឲ្យលោកបានលើកឡើងនៅអ្វីដែលលោកអាចនឹងចង់ជម្រាបជូនដល់បងប្អូនអ្នកស្ដាប់និងអ្នកតាមដានវិទ្យុខ្មែរប៉ុស្តិ៍បាទចុងបញ្ចប់តើលោកបណ្ឌិតមានអ្វីពិសេសចង់លើកឡើងឲ្យប្រជាពលរដ្ឋខ្មែរបានដឹងទេបាទខ្ញុំសូមញ៉ាំសារនេះជូនបងប្អូនជនជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសមុននឹងមានជំនឿទៅលើគណៈបកនយោបាយណាមួយក្នុងនាមខ្លួនជាកលបុត្រខ្មែរជៀសមិនផុតក្នុងការចូលរួមបំពេញកាតព្វកិច្ចទូនាទីរបស់ខ្លួនក្នុងការជ្រើសរើសតំណែងឲ្យរបស់ខ្លួនត្រូវតែពិនិត្យតាមដានឲ្យបានច្បាស់ថាតើជននោះគឺជាអ្នកស្នេហាជាតិពិតឬក៏ជាអ្នកស្នេហាជាតិខ្លាំងខ្លាយដូច្នេះសូមពិនិត្យឲ្យបានច្បាស់ដើម្បីជៀសវាងកុំឲ្យគ្រោះថ្នាក់ដល់ប្រទេសជាតិរបស់យើងទៅថ្ងៃខាងមុខបាទសូមអរគុណបាទសូមអរគុណលោកបណ្ឌិតហៀងរិទ្ធីប្រធានគណៈកម្មការពង្រឹងវិស័យច្បាប់និងការពារសិទ្ធិមនុស្សនៅកម្ពុជាដែលលោកបានផ្ដល់ឱកាសដល់វិទ្យុខ្មែរប៉ុស្តិ៍ក្នុងឱកាសថ្ងៃនេះកិច្ចសួរដេញដោលក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះខ្ញុំបាទទៀងសច្ចៈសូមអភ័យទោសពីសំណាក់អ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍រាល់កំហុសខុសឆ្គងដោយអចេតនាឬដោយសម្ដីកន្លែងណាមួយមិនសមរម្យក៏សូមធ្វើការអធិស្ឋានខ្ញុំបាទទៀងសច្ចៈសូមជម្រាបលាលោកបណ្ឌិតបាទជម្រាបលាបាទសូមគោរពលាបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីលោកអ្នកនាងទើបតែបានតាមដានស្ដាប់នៅបទសម្ភាសន៍ខ្លីរវាងលោកទៀងសច្ចៈជាមួយនឹងលោកហៀងរិទ្ធីដែលជាប្រធានគណៈកម្មការពង្រឹងវិស័យច្បាប់និងសិទ្ធិមនុស្សនៅកម្ពុជាចា៎ដែលជាបន្តសូមអញ្ជើញលោកអ្នកនាងមកតាមដានស្ដាប់នៅកិច្ចសម្ភាសន៍មួយផ្សេងទៀតរវាងលោកទៀងសច្ចៈជាមួយនឹងលោកច័ន្ទសាវ៉េតជាអនុប្រធានស៊ើបអង្កេតអង្គការសិទ្ធិមនុស្សអាត់ហុកក្រមប្រធានបទស្ដីអំពីសមាជិកភាពគោលយោបល់ថ្មីចា៎ថាតើកិច្ចសម្ភាសន៍ខាងលើមានខ្លឹមសារយ៉ាងណានោះដូច្នេះសូមអញ្ជើញលោកអ្នកនាងមកតាមដានស្ដាប់ដូចតទៅបាទអស់លោកអ្នកនាងអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីរាប់អានថ្ងៃនេះខ្ញុំបាទទៀងសច្ចៈសូមជម្រាបសួរទៅកាន់បងប្អូនប្រជាពលរដ្ឋអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសពីបន្ទប់ផ្សាយវិទ្យុខ្មែរប៉ុស្តិ៍រាជធានីភ្នំពេញនៅក្នុងកម្មវិធីកិច្ចសួរដេញដោលរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅក្នុងថ្ងៃនេះយើងនឹងលើកយកប្រធានបទស្ដីអំពីបច្ចុប្បន្នភាពសមាជិកភាពទី9របស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតនៅកម្ពុជាដែលមានលោកច័ន្ទសាវ៉េតជាមន្ត្រីជាន់ខ្ពស់ស៊ើបអង្កេតសិទ្ធិមនុស្សអាត់ហុកជាវាគ្មិននៅក្នុងកិច្ចសួរដេញដោលនៅថ្ងៃនេះដោយសារតែលោកច័ន្ទសាវ៉េតកំពុងតែភ្ជាប់ប្រព័ន្ធទូរស័ព្ទខ្ញុំបាទក៏សូមជម្រាបសួរទៅកាន់លោកតែម្ដងលោកច័ន្ទសាវ៉េតខ្ញុំបាទសូមជម្រាបសួរបាទសូមជម្រាបសួរបាទមូលហេតុដោយសារតែយើងលើកយកប្រធានបទសមាជិកភាពគោលយោបល់ទី9នៅពេលនេះគឺដោយសារតែការពីម្សិលមិញគណៈបកទាំងពីរគឺគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាបានសម្រេចយកប្រធានអង្គការសិទ្ធិមនុស្សលីកាដូលោកស្រីប៉ុងយឺកិច្ចជាសមាជិកទី9នៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលបញ្ហានេះមានការជជែកសួរដេញដោលគ្រប់មជ្ឈដ្ឋានអ្នកស្រីប៉ុងយឺកិច្ចមានការលើកឡើងខុសៗគ្នាអំពីមូលហេតុដែលគណៈបកជាប់ឆ្នោតទាំងពីរបានសម្រេចចិត្តជ្រើសរើសយកអ្នកស្រីជាសមាជិកភាពទី9នៃគោលយោបល់ដោយអ្នកវិភាគខ្លះបានលើកឡើងថាអ្នកស្រីមានទំនាក់ទំនងល្អជាមួយនឹងគណៈបកទាំងពីរអ្នកខ្លះថាដោយសារតែភាពម៉ឺងម៉ាត់ហ្មត់ចត់ក្នុងការងាររួមនឹងភាពចាស់ទុំយល់ពីតម្លៃសង្គមរបស់អ្នកស្រីទៅគណៈបកទាំងពីរសម្រេចជ្រើសយកជាសមាជិកភាពគោលយោបល់នៅថ្ងៃនេះសម្រាប់លោកផ្ទាល់តើលោកយល់បែបណាដែរលោកច័ន្ទសាវ៉េតតើហេតុអីបានជាគណៈបកទាំងពីរនឹងសម្រេចជ្រើសរើសយកអ្នកស្រីជាសមាជិកភាពគោលយោបល់នៅពេលនេះបាទនិយាយជារួមគឺយើងមានការរីករាយដែរបន្ទាប់ពីគណៈបកទាំងពីរបានឯកភាពគ្នាជាមូលដ្ឋានក្នុងការដែលសម្រាប់ជ្រើសយកលោកជំទាវលោកបណ្ឌិតពងជីកិច្ចធ្វើជាបេក្ខភាពទី9នៅក្នុងដំណាក់កាលជ្រើសរើសបេក្ខភាពសម្រាប់ការងារបោះឆ្នោតគោលយោបល់ហើយនៅក្នុងបេក្ខភាពនេះដែលខ្ញុំពិចារណាទៅប្រហែលជាអាចថាបេក្ខភាពសំខាន់ក៏អាចក្លាយទៅជាប្រធានបានដែរនៅក្នុងដំណាក់កាលនេះហើយខ្ញុំគិតថាពួកយើងសង្គមស៊ីវិលយើងមានការគ្រប់គ្រងទៅលើបេក្ខភាពនេះព្រោះថាអ្នកស្រីពងជីកិច្ចគាត់មានប្រវត្តិល្អគួរសមដែរនៅក្នុងសង្គមតែយើងចាប់ទុកថាជាស្ត្រីឆ្នើមគាត់មានចំណេះដឹងគ្រប់គ្រាន់គាត់មានបទពិសោធន៍ខាងផ្នែកសង្គមក៏ច្រើនហើយគាត់មិនដែលធ្លាប់វាក់វិនជាមួយនឹងបញ្ហានយោបាយក្នុងសង្គមទេហើយក្នុងនោះគាត់ក៏ជាអតីតបុគ្គ
ពលដែលធ្លាប់បានជួយជ្រោមជ្រែងនៅក្នុងដំណើរការកិច្ចព្រមព្រៀងទីក្រុងប៉ារីសកន្លងផុតមកហើយមិនតែប៉ុណ្ណោះអ្នកស្រីមានមិត្តភក្តិជាច្រើនទៀតមានតាំងពីថ្នាក់តំបន់ថ្នាក់អន្តរជាតិជាពិសេសនៅក្នុងប្រទេសក៏អ្នកស្រីអាចមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងក្រុមការងារគណៈបកផ្សេងៗទៀតដែរមិនចំពោះតែគណៈបកទាំងពីរនេះទេហើយក្នុងគោលការណ៍ទីមនុស្សទៀតស្តោតអ្នកស្រីគឺមានឈ្មោះល្បីដែរជាអ្នកសង្គមស៊ីវិលមួយដែលមានចំណេះដឹងគ្រប់គ្រាន់ហើយគាត់ក៏អាចជាអ្នកមានទូនាទីសម្រាប់ធ្វើការសម្របសម្រួលនៅក្នុងសង្គមជាតិទៀតផងបាទបើមិនជាអ្វីដែលជាខ្ញុំគិតថាខ្ញុំធ្លាប់បានធ្វើកិច្ចការងារជាមួយគាត់កន្លងផុតមកគឺយើងឃើញគាត់មានហើយដែលចំណេះដឹងល្មមសមរម្យនឹងអាចទទួលបាននៅតំណែងនឹងបានបាទនៅក្នុងលិខិតសរសេរទៅកាន់គណៈបកសង្គ្រោះជាតិកាលពីថ្ងៃម្សិលមិញនេះលោកស្រីប៉ងជីហ្គិចសរសេរថានឹងទទួលយកសំណើចូលជាសមាជិកនៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតប្រសិនបើឯករាជ្យភាពស្ថាប័ននេះត្រូវបានធានាច្បាស់លាស់ហើយលោកស្រីទទួលបានលក្ខខណ្ឌមួយដែលលោកស្រីអាចធ្វើការដោយឯករាជ្យនិងអព្យាក្រឹតលោកស្រីទាមទារឲ្យសមាជិកនៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតមានសិទ្ធិជ្រើសរើសបុគ្គលិកជំនាញគ្រប់គ្រងចាត់ចែងការទទួលបានថវិកាដោយឯករាជ្យនិងជំនួយផ្សេងៗនៅក្នុងនិងក្រៅប្រទេសរបស់គូជបដោយទទួលបាននូវការពារអភ័យឯកសិទ្ធិការធានាស្វ័យយ័តក្នុងការធ្វើសេចក្តីសម្រេចចិត្តនិងសកម្មភាពផ្សេងៗទៀតយោងតាមសំណើខាងលើនេះតើស្ថាប័នគូជបមានភាពឯករាជ្យហើយឬនៅបើតាមការវិតម្លៃរបស់លោកបាទវាជាចំណុចសំខាន់ដែរនៅពេលដែលអ្នកស្រីបានឆ្លើយតបទៅវិញនៅក្នុងសំណើដែលបានស្នើសុំទៅខាងគណៈបកទាំងពីរហ្នឹងថាបើសិនជាគណៈបកទាំងពីរហ្នឹងឯកភាពលើសំណើ3ចំណុចរបស់អ្នកស្រីអានោះអ្នកស្រីនឹងធ្វើប៉ុន្តែ3ចំណុចនេះគឺជាចំណុចសំខាន់គ្រឹះសម្រាប់ឯករាជ្យភាពរបស់គូជបព្រោះគូជបកន្លងផុតមកយើងចាត់ទុកថាគូជបហ្នឹងវាអត់ឯករាជ្យទោះយ៉ាងណាក៏មិនឯករាជ្យទេដោយសារថាភាគីគឺក៏សមាជិកនៃគូជបកើតចេញពីបកបើសិនជាបកទាំងអស់កំលូកលាន់នៅក្នុងរឿងបញ្ហាគូជបនេះវិញខ្ញុំគិតថាវាឯករាជ្យទោះតែឥឡូវបើសិនជាអ្នកស្រីទៅខ្សែខ្លួនទៅជាប្រធានកោជបក៏ដោយក៏យើងមើលឃើញទស្សនវិជ្ជាចរន្តនៃកិច្ចការងាររបស់កោជបវាមិនឯករាជ្យដូចទៅហើយព្រោះមន្ត្រី4មកពីគណៈបកទាំងសងខាងនេះពួកគេនឹងច្បាស់ជាស្ថិតជាស្ថិតនៅក្នុងការបម្រើឲ្យប្រយោជន៍គណៈបកទាំងអស់នោះហើយបើអ្នកស្រីម្នាក់ឯងជាអ្នកឯករាជ្យហើយគាត់គឺជាអ្នកដែលសម្របសម្រួលការងារនឹងឲ្យដំណើរការទៅធានាបានថាអ្នកគណៈបកទាំងពីរគេទទួលស្គាល់អានឹងវាជារឿងមួយដែលល្អដែលពួកយើងរំចាំយូរណាស់មកហើយអ្វីដែលជាការមើលឃើញអំពីដំណើររបស់អ្នកស្រីដែលបានដាក់ស្នានោះគណៈបកទាំងពីរនោះគឺបានឆ្លើយតបព្រមគ្នាហើយតែគេនឹងយល់ព្រមពួកគេធ្វើគោលយោបល់ថ្មីនេះគឺក្នុងលក្ខខណ្ឌចំណាយតម្រង់នឹងឯងគឺមានន័យថាគោលយោបល់ត្រូវតែឯករាជ្យគោលយោបល់ត្រូវតែមានអធិការស្វ័យយ័តគោលយោបល់ត្រូវតែមានសិទ្ធិសម្រេចបុគ្គលសិទ្ធិមួយដែលធ្វើការសម្រេចគឺអីមួយផ្សេងៗពាក់ព័ន្ធជាមួយនឹងដំណើរការគោលយោបល់ហ្នឹងវាជារឿងមួយដែលយើងគិតថាវាអាចធានាបាននៅភាពស្មើគ្នាទៅវិញគណៈបកទាំងពីរនឹងហើយមិនមានអ្នកណាធំមិនមានអ្នកណាតូចទេបាទប៉ុន្តែឃើញនៅក្នុងសំណើនោះហាក់បីដូចជាមិនបាននិយាយអំពីទីតាំងជាទូទៅឃើញតែគណៈបកសង្គ្រោះជាតិបានស្នើសុំឲ្យមានឯករាជ្យ3ទីតាំងថវិកាស្វ័យយ័តនិងប្រព័ន្ធនៃការគ្រប់គ្រងនៅក្នុងនេះលោកអាចយល់បានទេថាហេតុអីបានជាអត់មានការលើកឡើងអំពីទីតាំងរបស់គូជបព្រោះឃើញរាល់ថ្ងៃគូជបស្ថិតនៅក្នុងក្រសួងមហាផ្ទៃនោះបាទចំណុចនេះបើសិនជានៅក្នុងក្របខ័ណ្ឌឯករាជ្យយ៉ាងហើយគឺគេអាចមានការផ្លាស់ប្ដូរទីតាំងកន្លែងសម្រាប់ការងាររបស់គូជបអាហ្នឹងវាមិនមែនជារឿងស្ថិតនៅក្នុងដំណើរការនៃការគ្រប់គ្រងគូជបនឹងឲ្យវាមានលក្ខណៈឯករាជ្យនោះទេវាមិនពាក់ថាទីតាំងនេះវាគ្រាន់តែជាផ្នែកមួយនៃការជជែកគ្នាតែប៉ុណ្ណោះហើយបើសិនជាចំណាយតម្រង់គោលយោបល់ដែលបានទទួលដោយគណៈបកទាំងពីរនឹងហើយក្នុងនោះមានសមាជិកដែលជាអ្នកឯករាជ្យចេញពីអង្គការសង្គមស៊ីវិលទៅបែបនេះហើយគាត់នឹងអាចក្លាយទៅជាប្រធានទៀតផងនោះហើយជានឹងត្រូវរៀបចំគោលយោបល់លែងឲ្យនៅស្ថិតនៅក្រោមចំណុចក្នុងក្រសួងមហាផ្ទៃទៀតហើយនឹងអាចលើកទៅទីតាំងណាផ្សេងមួយទៀតសម្រាប់ឲ្យគោលយោបល់នេះកាន់តែទទួលបាននៅឯករាជ្យពិតប្រាកដបាទឃើញថានៅថ្ងៃនេះគណៈបកសង្គ្រោះជាតិបានលើកឡើងថាក្នុងចំណោមសមាជិកគូជបរបស់ខ្លួនទាំង4រូបគណៈបកសង្គ្រោះជាតិនឹងត្រូវជ្រើសចេញពីអង្គការសង្គមស៊ីវិល2រូបនិងតំណាងរបស់ខ្លួន2រូបសម្រាប់លោកផ្ទាល់តើការសម្រេចចិត្តបែបនេះល្អជាងរើសសមាជិកគូជបចេញតែពីគណៈបកខ្លួនឯងនឹងទាំង4ឬមួយក៏យ៉ាងណា
នៅក្នុងបញ្ហានេះខ្ញុំក៏នៅតែមិនទាន់ច្បាស់ដែរដោយសារតែគណៈបកទាំងពីរបង្ហាញមនុស្សតែម្នាក់រៀងៗខ្លួនឧទាហរណ៍ដូចជាករណីខាងគណៈបកសង្គ្រោះជាតិគាត់បង្ហាញទៅលោកគុយប៊ុនរឿនមួយហើយនៅសល់3អ្នកផ្សេងទៀតថាតើជានរណារីឯកោជបរីឯសមាជិកកោជបចេញពីគណៈបកប្រជាជនកម្ពុជាតែមាន4រូបដែរនោះក៏យើងអត់ទាន់ដឹងថាអ្នកណាជាពិតប្រាកដដែរតែទោះយ៉ាងណាក៏ដោយយើងឃើញថាគណៈបកទាំងពីរនៅតែតិចមិនផុតពីការបញ្ជូនសមាជិករបស់ខ្លួនតែបំផ្លប់បំរើឲ្យប្រយោជន៍គណៈបកនយោបាយនោះទៅធ្វើកិច្ចការងារនៅក្នុងកោជបតែនៅក្នុងក្របខ័ណ្ឌច្បាប់កោជបកណាគេចូលទៅធ្វើកិច្ចការងារចេញពីគណៈបកទៅគឺអ្នកនោះនឹងត្រូវប្រកាសលាលែងចេញពីគណៈបកនោះហើយបាទប៉ុន្តែយើងថាការបេះដូងនឹងគេអាចលាលែងបានអត់អានេះគឺជាសេរីភាពរបស់មនុស្សដែលធានាឡើងដោយច្បាប់ហើយយើងពិចារណាក្នុងនេះទេថាតើកោជបដែលត្រូវរៀបចំនៅពេលខាងមុខនេះអាចទទួលបានការងារកម្រិតណាអាចធ្វើកិច្ចការងារមានវិសាលភាពកម្រិតណាបើសិនជាថ្មីទាំងអស់វាធ្វើឲ្យកោជបនេះមានរយៈពេលសិក្សាយូរអង្វែងទៀតតែបើសិនជាកោជបនេះផ្លាស់ប្រែសមាជិកគ្រាន់តែជាអ្នកគ្រប់គ្រងឬក៏ទូនាទីដែលមានឋានៈហើយដាក់អ្នកថ្មីហើយសមត្ថភាពអ្នកដែលធ្លាប់ធ្វើពីមុនមកនៅតែមាននិរន្តរភាពដដែលខ្ញុំជឿជាក់ថាវាអាចដំណើរការទៅមុខដោយត្រឹមត្រូវដែរអាហ្នឹងគឺអាចធ្វើដំណើរទៅបានដោយរលូនដែរតែស្ថិតនៅក្នុងការប្រុងប្រយ័ត្នរបស់សមាជិកបកនីមួយៗបាទមែនតើខ្ញុំឆ្ងល់លោកច័ន្ទសវេតហេតុអីបានជាគណៈបកទាំងពីរនឹងមិនបង្ហាញសមាជិកភាពរបស់ខ្លួនដូច្នេះបាទគ្រាន់តែជាសមាជិកភាពនោះបើជាទស្សនៈខ្ញុំមើលឃើញថាពួកគេនៅមិនទាន់មានការទុកចិត្តគ្នាទៅវិញទៅមកពួកគេអត់ទាន់មានការទុកចិត្តដូចជាគណៈបកសង្គ្រោះជាតិគេបានចាត់ទុកថាជានឹងជ្រើសរើសចេញពីអង្គការសង្គមស៊ីវិលខែ2ទៀតណាហើយនឹងចេញពីគណៈបកខ្លួន2ទៀតអញ្ចឹងវាជាផ្នែកមួយនៃការបង្ហាញទស្សនវិស័យរបស់គណៈបកសង្គ្រោះជាតិមានគំនិតចង់កែតម្រង់សមាជិកភាពកោជបនឹងឲ្យបានកាន់តែស៊ីជម្រៅរីឯគណៈបកប្រជាជនកម្ពុជាលោកនៅតែមិនទាន់មានការទុកចិត្តច្បាស់លាស់ថាតើមន្ត្រីប្រភេទណាសមាជិកភាពប្រភេទណាប៉ុន្តែខ្ញុំគិតថាគេចាំហើយប៉ុន្តែថាមិនទាន់បង្ហាញអត់ទាន់បង្ហាញពួកគេចាំមើលចំហរបស់គណៈបកសង្គ្រោះជាតិចាំថាតើពួកគេអាចធ្វើអីបានបើមិនជាគណៈបកសង្គ្រោះជាតិធ្វើអញ្ចឹងកើតអញ្ចឹងមានន័យថាគណៈបកប្រជាជនកម្ពុជាក៏ត្រូវតែធ្វើអញ្ចឹងដូចគ្នាដែរបើមិនជាភាគីណាមួយមិនព្រមធ្វើក្នុងក្របខ័ណ្ឌកំណែតម្រង់ស៊ីជម្រៅឲ្យបានត្រឹមត្រូវដែលមានការជឿជាក់បានន័យថាគណៈបកនោះខូចហ្នឹងមានន័យអញ្ចឹងបាទមែនតើលោកជឿជាក់ទេបើសិនតែកោជបនេះប្រកាសលទ្ធផលបោះឆ្នោតមានន័យថាក្រោយពីការរៀបចំហើយស្រាប់តែបោះឆ្នោតហើយកោជបក៏ប្រកាសលទ្ធផលឆ្នោតស្រាប់តែសមាជិកភាពក្នុងកោជបទាំង4រូបនោះបើសិនជាគណៈបកនីមួយគាត់យកសមាជិកភាពទាំង4រូបមកខាងចូលទៅក្នុងកោជបហើយស្រាប់តែពេលដែលគាត់ប្រកាសលទ្ធផលឆ្នោតលោកជឿជាក់ថាសមាជិកភាពទាំង4រូបបន្លំប៉ាទេសម្រាប់គណៈបកដែលចាញ់ហ្នឹងដំណាក់កាលនៃការធ្វើសេចក្តីសម្រេចចិត្តវាមិនមែនផ្អែកទៅលើតែត្រឹមតែភាគីគណៈបកទេវាផ្អែកទៅតាមនីតិវិធីមួយគេហៅថាកងសង្ស៊ីកកងសង្ស៊ីកហ្នឹងគឺមានន័យថាពួកគេបានឯកភាពគ្នារួចហើយបានគេធ្វើសេចក្តីសម្រេចចិត្តរួចបាទប្រសិនបើមានសមាជិកភាពការជ្រើសតាំងពីគណៈបកនយោបាយលោកអាចវិតម្លៃបានទេថាលោកទេពនិថាឬក៏លោកអឹមសុស្ដីលោកបានបន្តតំណែងនឹងមកយូរហើយគួរតែបន្តតំណែងណាមួយនៅក្នុងគណៈកម្មការរៀបចំការបោះឆ្នោតទៀតទេបាទគណៈបកប្រជាជនកម្ពុជាប្រហែលជាលោកមិនត្រូវការអ្នកទាំងពីរនឹងតទៅទៀតទេព្រោះអ្នកទាំងពីរហ្នឹងស្ថិតនៅក្នុងខ្សែភ្នែករបស់ប្រជាជនហាក់ដូចជាលែងមានការទុកចិត្តអញ្ចឹងប្រហែលជាលែងមានការប្រើប្រាស់ហើយបាទក្នុងចំណោមសមាជិកភាពកោជបទាំង9រូបដែលត្រូវបានជ្រើសរើសហ្នឹងតើតំណែងមួយណាគួរធ្វើជាប្រធានបើលោកបានលើកឡើងខាងដើមថាប្រហែលជាអ្នកស្រីពងជីកិច្ចគួរធ្វើជាប្រធានមូលហេតុអីបានជាត្រូវបានរើសអ្នកស្រីពងជីកិច្ចបាទនៅក្នុងចំណុចនេះគឺគេបានឯកភាពគ្នានៅក្នុងថ្ងៃទី22ខែកក្កដាកន្លងទៅរបស់គណៈបកហ្នឹងគេបានប្រជុំគ្នាគេថាគេនឹងកំណែតម្រង់កោជបហើយកែតម្រង់នេះគេមិនកែត្រឹមតែគេហៅថាផ្នែកខាងក្រោមទេគេកែក្បាលម៉ាស៊ីនតែម្ដងអញ្ចឹងកែក្បាលម៉ាស៊ីនបើមិនជាយកប្រធានចាស់ដដែលអាហ្នឹងមានអីកែណាហើយបើមិនជាទុកអនុប្រធានចាស់ដែលជាអគ្គលេខាធិការលោកទេពវិថយហ្នឹងមានអីកែអញ្ចឹងហើយបានជាគេជ្រើសរើសមនុស្សឯករាជ្យចេញពីស្ថាប័នសង្គមស៊ីវិលហ្នឹងឯងតែមានអ្នកស្រីពងជីកិច្ចអាចធ្វើជាប្រធានឬក៏យ៉ាងម៉េចប៉ុន្តែឥឡូវរហូតដល់ម៉ោងនេះយើងគ្រាន់តែថាអ្នកស្រីបានព្រមទទួលប៉ុន្តែថាដំណើររបស់អ្នកស្រីដែលបានឆ្នើនោះគណៈបកទាំងពីរហ្នឹងឯកភាពនឹងព្រមធ្វើកម្រិតណាក៏យើងមិនទាន់មានភាពច្បាស់លាស់នៅឡើយដែរហើយថាតើអ្នកស្រីអាចនឹងរៀបចំធ្វើ
ធ្វើរបៀបម៉េចនៅពេលដែលបានទទួលនៅមុខតំណែងជាទូនាទីជាគេហៅថាប្រធានកោជបនោះប៉ុន្តែខ្ញុំមានសង្ឃឹមជួយជាក់ខាងអញ្ចឹងថាអ្នកស្រីបើទោះបីជាមានផលវិបាកខ្លះនៅក្នុងការជជែកដើម្បីរកភាពសម្រាប់សម្រួលរវាងគណៈបកសមាជិកគណៈបកទាំងពីរនឹងក៏ដោយតែអ្នកស្រីមានមិត្តភ័ក្តិរបស់អ្នកស្រីក្នុងលក្ខខណ្ឌជាសង្គមស៊ីវិលក្នុងលក្ខខណ្ឌជាមិត្តបរទេសអីយ៉ាងជាដើមគេអាចចូលរួមជ្រោមជ្រែងក្នុងការជួយជំរុញធ្វើយ៉ាងណាឲ្យកោជបនឹងធ្វើដំណើរទៅដោយឯករាជ្យបាទលោកចាំសវេតក្នុងនាមលោកជាមន្ត្រីជាន់ខ្ពស់ស៊ើបអង្កេតសិទ្ធិមនុស្សលីកាដូអាតហុកលោកធ្វើការខាងការពារសិទ្ធិមនុស្សនិងសិទ្ធិសេរីភាពទៀតផងនោះជាទូទៅក្រោយប្រកាសលទ្ធផលឆ្នោតគណៈបកចាញ់ឆ្នោតមិនដែលទទួលលទ្ធផលបោះឆ្នោតមិនដែលទទួលស្គាល់លទ្ធផលបោះឆ្នោតម្ដងណាឡើយហើយថ្មីនេះវិបត្តិនយោបាយក៏មានរូបភាពប្រហាក់ប្រហែលនោះដែរដោយមើលឃើញវិបត្តិពិសោធន៍ទាំងនេះតើលោកមានបានមើលឃើញយន្តការឬក៏គន្លឹះណាមួយដើម្បីចងឬបង្ខំឲ្យអ្នកនយោបាយព្រមទទួលស្គាល់លទ្ធផលបោះឆ្នោតដោយការអស់ចិត្តដោយអស់បន្ទិលសង្ស័យក្រោយពីប្រកាសលទ្ធផលបោះឆ្នោតនេះទេយើងបានមើលឃើញដែរឥឡូវប្រទេសយើងក៏កំពុងតែមានគេហៅថាចរន្តនៅក្នុងការផ្លាស់ប្រែមានអត្តចរិតចាស់ទុំដែរហើយអញ្ចឹងការផ្លាស់ប្ដូរសមត្ថភាពដើម្បីកសាងសង្គមជាតិឲ្យវាមានលក្ខណៈល្អប្រពៃនោះសមត្ថភាពមួយចំនួនដែលធ្លាប់មានរិទ្ធិភាពកន្លងផុតមកក៏គេមានការផ្លាស់ប្ដូរដែរហើយសមត្ថភាពមួយចំនួនដែលយើងមើលឃើញថាមានសារៈប្រយោជន៍នៅក្នុងសង្គមក៏ត្រូវបានជ្រើសយកមកប្រើដែរអញ្ចឹងអ្វីដែលជាការគិតគូរយើងគិតគូរថាអញ្ចឹងថាយើងចង់បានឲ្យកោជបនឹងទី1នឹងគឺឯករាជ្យជាងគេហើយបន្តមកទៀតគឺយើងធ្វើការបញ្យលណែនាំប្រជាជនឲ្យបានយល់ជ្រាបដឹងអំពីការចូលគ្រប់គ្រងគណៈបកនយោបាយការគ្រប់គ្រងគណៈបកនយោបាយក៏ជាផ្នែកមួយនៃចរន្តតែប៉ុណ្ណោះរីឯការគិតគូរអំពីផលប្រយោជន៍ជាតិយើងគិតថាទាំងពីរទាំងអស់គឺត្រូវតែនាំគ្នាគិតអំពីផលប្រយោជន៍ជាតិជាធំហើយបុគ្គលណាដែលប្រព្រឹត្តប៉ះពាល់ជាមួយផលប្រយោជន៍ជាតិជននោះនឹងទទួលខុសត្រូវចំពោះមុខច្បាប់តែកន្លងផុតមកនៅក្នុងសមាជិកភាពការងាររដ្ឋាភិបាលយើងឃើញតែការងាររដ្ឋាភិបាលនេះមន្ត្រីរដ្ឋាភិបាលនេះគឺពួកគាត់គឺច្រឡប់ច្រឡំគ្នាជាមួយនឹងការរកស៊ីឯកជនជាលក្ខណៈឯកជនមានផលប្រយោជន៍ជាលក្ខណៈឯកជនយកទូនាទីអំណាចរបស់ខ្លួនទៅប្រព្រឹត្តឧទាហរណ៍ដូចជាមានមន្ត្រីខ្លះគាត់មានដីរាប់ពាន់ហិកតារាប់ម៉ឺនហិកតាឯណោះហើយមានមន្ត្រីខ្លះឈរនៅពីក្រោយខ្នងជាមួយនឹងក្រុមឈ្មួញណាហើយថាតើពួកគេនឹងនៅតែមានឱកាសអង្គុយផឹកស៊ីស្រួលនៅក្នុងទឹកភ្នែករៀងនឹងដល់ការទៀតអានឹងជាផ្នែកមួយហើយយើងគិតថាត្រូវតែអនុវត្តច្បាប់ស្ដីអំពីគណៈបកនយោបាយនឹងច្បាស់លាស់ហើយនឹងមន្ត្រីរាជការព្រោះមន្ត្រីរាជការមិនគប្បីឲ្យមានលោកលំជាមួយនឹងបកពួកនោះទេបាទបើមិនជាមន្ត្រីរាជការលោកលំជាមួយនឹងបកពួកនេះគ្មានស្ថាប័នណាមួយឯករាជ្យទេឧទាហរណ៍ដូចជាអំណាចតុលាការក្តីអំណាចនីតិបញ្ញត្តិក្តីនីតិប្រតិបត្តិអីក្តីនោះគឺលោកលំវាក់វិនគ្នាទៅលើតែអ្នកដែលមានអំណាចធំជាងគេមានទ្រព្យមានទីនឹងឯងតែបើមិនជាយើងអាចកែប្រែចំណុចនោះបានអ្នកដែលទ្រព្យគឺទ្រព្យឯករាជ្យអ្នកដែលធ្វើនយោបាយគឺអ្នកនយោបាយនេះគឺពង្រឹងដើម្បីអភិវឌ្ឍប្រទេសជាតិមិនមែនធ្វើនយោបាយដើម្បីអស់ដីដើម្បីឲ្យប្រជាជនក្រីក្រនោះទេបាទរហូតដល់ថ្ងៃនេះយើងគិតថា30ឆ្នាំកន្លងផុតមកតើប្រទេសកម្ពុជាមានបង្កើតអីបានដោយខ្លួនឯងទេប៉ុន្តែយើងសូមសរសើរដែរថាកិច្ចព្រមព្រៀងថ្មីនេះឃើញថាគណៈនយោបាយយើងបានព្រមព្រៀងគ្នាដោយគ្មានការជ្រៀតជ្រែកពីក្រៅប្រទេសបាទយើងឃើញថាមានការចាត់ទុំច្រើនយ៉ាងមួយយើងសូមឲ្យមានការដំណើរការប្រទេសគ្នាអញ្ចឹងតទៅទៀតបាទយ៉ាងណាក៏ដោយមានការលើកឡើងពីអង្គការសង្គមស៊ីវិលក៏ដូចជាអ្នកវិភាគនយោបាយមួយចំនួននឹងលើកឡើងថាបើទោះបីជាមានអង្គការសង្គមស៊ីវិលចូលទៅក្នុងទូនាទីកោជបជាសមាជិកភាពកោជបនឹងក៏ដោយក៏នៅតែនឹងអាចវាអត់មានការឯករាជ្យភាពចំពោះបញ្ហានេះតើលោកច័ន្ទសវេតវាតម្លៃបែបណាដែរអានេះវាទៅលើទស្សនៈផ្សេងៗគ្នាទេបាទយើងមិនអាចយកចំណុចនេះខ្លាយទៅជាចំណុចធ្វើឲ្យមានការរាំងស្ទះទេព្រោះទស្សនៈរបស់ពលរដ្ឋគឺជាមានចំណុចផ្សេងៗគ្នាពេលខ្លះគេទុកចិត្តព្រោះយើងមើលឃើញថាអ្នកខ្លះគេទុកចិត្តទៅលើបុគ្គលហើយអ្នកខ្លះគេទុកចិត្តទៅលើច្បាប់អញ្ចឹងពលរដ្ឋដែលគេទុកចិត្តទៅលើបុគ្គលគឺយល់ឃើញថាបុគ្គលនេះមិនមែនបុគ្គលនោះមកធ្វើទេវាមិននៅតែមិនល្អមិនឯករាជ្យតែបុគ្គលនោះមកធ្វើអានឹងទៅនេះឯករាជ្យអញ្ចឹងណានឹងវាជាផ្នែកមួយទេប៉ុន្តែជាទស្សនៈក្នុងនាមសង្គមស៊ីវិលខ្ញុំមើលឃើញថារឿងឯករាជ្យគឺជារឿងមួយតែរឿងច្បាប់គឺជារឿងធំបំផុតតែក៏បីភាគីទាំងកាន់អំណាចក៏ដោយទាំងគណៈបកប្រឆាំងក៏ដោយត្រូវតែយកច្បាប់ជាធំព្រោះយើងត្រូវការធ្វើ
ធ្វើឲ្យប្រទេសយើងខ្លាយទៅជានីតិរដ្ឋមិនមែនចេះតែនិយាយតែមកប្រទេសនឹងបានទេហើយពាក្យថានីតិរដ្ឋបុគ្គលណាដែលរំលោភច្បាប់ត្រូវតែផ្ដន្ទាទោសហើយកន្លងផុតមកប្រទេសយើងក៏ទៅដោយអំពើនីតិរដ្ឋទៀតក៏ទៅដោយការប្រព្រឹត្តនៅអំពើពុករលួយបកពួកនិយមនេះឯងចឹងហើយបានធ្វើឲ្យប្រទេសយើងវាអត់ជឿនលឿនហើយអត់ទឹកចិត្តគ្នាទៅវិញទៅមកហើយបើមិនជាប្រទេសយើងបានឯករាជ្យហើយយើងយកច្បាប់ជាធំខ្ញុំគិតថាប្រជាជននឹងមានការគិតគូរនឹងគេហៅថាចូលរួមចំណែកយ៉ាងសកម្មហើយយើងនឹងមានការទឹកចិត្តគ្នាទៀតតែណាគឺខុសនៅនឹងទៅទៅចំពោះមុខច្បាប់តែគឺខុសហើយនៅតែមានរឿងចាក់មានយូរទៅទៀតក្នុងនេះមានន័យថាសមាជិកគោជបមិនសំខាន់ទេគឺសំខាន់ប្រព័ន្ធច្បាប់ដើម្បីដឹកនាំសមាជិកគោជបមែនទេលោកច័ន្ទបាទមានមតិមួយចំនួនបានលើកឡើងថាប្រសិនបើសមាជិកអង្គការក្រៅរដ្ឋាភិបាលចូលទៅក្នុងកំណែតម្រង់គោជបនៅពេលនេះគេថាពិបាកណាស់ក្នុងការផ្ដល់យោបល់ឬក៏រិះគន់ពីអង្គការសង្គមស៊ីវិលមានន័យថានៅពេលដែលអ្នកស្រីប៉ុងចង្កេចចូលទៅក្នុងទូនាទីនោះហើយអង្គការសង្គមស៊ីវិលដែលឯករាជ្យផ្សេងៗពិបាកក្នុងការផ្ដល់យោបល់ឬក៏ពិបាកក្នុងការរិះគន់តើបញ្ហានេះលោកយល់បែបណាមិនអាចមានចំណុចអញ្ចឹងទេបាទមិនមែនថាសង្គមស៊ីវិលយើងនៅពេលដែលគេជ្រើសរើសសង្គមស៊ីវិលហើយចូលទៅធ្វើជាប្រធានគោលចំពោះហើយលែងមានការរិះគន់នោះទេព្រោះការរិះគន់ដើម្បីស្ថាបនានេះគឺជាឆ្អឹងខ្នងនៃលទ្ធិប្រជាធិបតេយ្យអញ្ចឹងបើទោះបីយ៉ាងណាក៏អ្នកស្រីបើសិនជាអ្នកស្រីនឹងគាត់បានធ្វើជាប្រធានក៏យើងនៅតែមានទស្សនៈរិះគន់ណាបើសិនជាថាគាត់ធ្វើល្អយើងទៅគ្រប់គ្រងតែកន្លែងណាដែលគាត់មិនបានធ្វើទៅត្រឹមត្រូវដែលមិនប៉ះពាល់ជាមួយនឹងផ្លូវចិត្តពលរដ្ឋយើងនឹងធ្វើការរិះគន់ដើម្បីស្ថាបនានេះគឺជាផ្នែកមួយនៃសង្គមប្រជាធិបតេយ្យហើយបាទបើសិនជាសង្គមប្រជាធិបតេយ្យគិតថាល្អទាំងអស់តាមតែគេគឺយើងអត់មានចិត្តខ្លួនយើងអត់មានកំណត់ព្រួយតាមខ្លួនយើងហើយមិនរួចបាទនេះជាផ្នែកមួយនៃសង្គមប្រជាធិបតេយ្យហើយអ្នកស្រីគុំជីកិច្ចក៏គាត់មិនកំណត់ថាខ្លួនគាត់នឹងល្អ 100% ដែរប៉ុន្តែពេលបច្ចុប្បន្ននេះគឺគណៈបកទាំងពីរទឹកចិត្តអញ្ចឹងបើសិនជាគណៈបកទាំងពីរទឹកចិត្តជាឱកាសគាត់ដែលត្រូវធ្វើការសម្របសម្រួលធ្វើឲ្យបកទាំងពីរនឹងខ្លាយទៅជាបកមានប្រយោជន៍នៅក្នុងប្រទេសជាតិបើសិនជាបកមានប្រយោជន៍នៅក្នុងប្រទេសជាតិទោះជាបកទាំងពីរនឹងខូចផលប្រយោជន៍ទៅហើយឲ្យតែប្រជាជនទទួលបាននៅលទ្ធផលល្អអានឹងខ្ញុំគិតថាខ្ញុំមានការគ្រប់គ្រងយ៉ាងខ្លាំងបាទជាចុងបញ្ចប់ហើយក៏ជាសំណួរចុងក្រោយផងដែរជាទូទៅប្រជាពលរដ្ឋខ្មែរមានការព្រួយបារម្ភខ្លាចមានការទិញដូរទឹកចិត្តពីគណៈបកនយោបាយដែលប្រការនេះធ្លាប់កើតមានកន្លងមកហើយនៅកម្ពុជាដើម្បីជៀសវាងការទិញដូរឬការចែកចង់ពីគណៈបកនយោបាយណាមួយនឹងតើគណៈកម្មការគោលជួបដែលជាសមាជិកទី9ដែលសំខាន់ជាងគេនឹងគួរធ្វើរឹកពីឬរៀបចំអរិយាប័ត្របែបណាលោកច័ន្ទវេទគាត់បានដឹងច្បាស់ណាស់បាទនិយាយរួមទៅអ្នកស្រីគុំជីកិច្ចអ្នកស្រីបានដឹងបានសិក្សាជាច្រើនអាណត្តិកន្លងផុតមកហើយមិនមែនទឹកតែអាណត្តិទី5ទេព្រោះការបោះឆ្នោតនេះគឺការមានរិទ្ធិគ្នានឹងទឹកទៅតាំងពីឆ្នាំ1993មកណាយើងអ្នកនយោបាយយើងបានប្រទាំងប្រទេសគ្នារហូតដល់បង្កើតជានាយករដ្ឋមន្ត្រីទី1ទី2សហរដ្ឋមន្ត្រីយើងជាដើមដែលធ្វើឲ្យខ្មាស់គេហើយកន្លងផុតមកឲ្យទៅបោះឆ្នោតហើយតែងតែមានការប្រទាំងប្រទេសគ្នាបើទោះបីជាឥឡូវនេះមានការរៀបចំចូលបបថ្មីនេះក៏ដោយមានសមាជិកទី9ចេញពីអង្គការសង្គមស៊ីវិលក៏ដោយក៏យើងនៅតែមិនទាន់កំណត់ថាតើប្រយោជន៍បោះឆ្នោតនោះមានលទ្ធផលបែបណាដែរតែយើងសង្ឃឹមថានឹងមានការរីកចម្រើនគួរឲ្យកត់សម្គាល់យើងថានឹងអាចមានការរីកចម្រើនហើយក៏អាចមានការជឿទុកចិត្តច្រើនពីមហាជនពីសហគមន៍អន្តរជាតិដែរតែហើយអ្នកនយោបាយបើសិនជាគាត់ទាំងពីរគណៈបកនឹងគាត់ធ្វើហៅថាជំទាស់ឬក៏គាត់មិនពេញចិត្តអានឹងគឺគាត់ជជែកគ្នាទៅដាក់លើតុជជែកគ្នាទៅថាតើគួរធ្វើឬក៏វាហិចគេអាចចាំអត់ប្រើអំពើហិង្សាឬក៏ប្រើការកំទេចកំហែងឬក៏លោភលើកាតព្វកិច្ចឯករាជ្យរបស់គោលជបទេបាទមែនតែនទៅលោកមានជាទស្សនៈបែបណាដែរបើសិនជាគោលជបចេញជារូបរាងហើយនៅពេលនេះលោកអាចវិតម្លៃទេថាដំណើរការឬជាឧបករណ៍ដើម្បីវាស់វែងដំណើរលទ្ធិប្រជាធិបតេយ្យនេះវានឹងនាំកម្ពុជាឆ្ពោះទៅរកដំណើរលទ្ធិប្រជាធិបតេយ្យពិតប្រាកដបាទឥឡូវនេះយើងឃើញជំហាននៃការបោះនោះគឺយើងបានមកជំហានសម្រាប់ជាទឹកចិត្តប្រជាជនហើយគឺការចំណាយតម្រង់គោលជបបន្តមកទៀតនេះយើងនៅមានរឿងផ្សេងទៀតដែលគោលជបត្រូវធ្វើណាតើឧទាហរណ៍ដូចជាអ្វីដែលជាការរកឃើញនៅភាពមិនប្រក្រតីជាច្រើនកើតឡើងនោះគឺថាតើគោលជបថ្មីនេះអាចនឹងដោះស្រាយតាមរៀបណាបានជោគជ័យឬមិនជោគជ័យហើយមួយទៀតក៏យើងសង្ឃឹមជឿជាក់ដែរខាងជប៉ុនក៏គេបានផ្ដល់នៅចំណេះជំនាញនៅអ្នកបច្ចេកទេសរបស់គេដើម្បីជួយពង្រឹងគោលជបនេះឲ្យដំណើរការទៅបានល្អតាមស្តង់ដារអន្តរជាតិអញ្ចឹងយើងសង្ឃឹមថាការបោះឆ្នោតពេលក្រោយនេះប្រហែលជានឹងអាចមានលក្ខណៈល្អប្រសើរជាងគោលជបមុនបាទអញ្ចឹងប្រជាជនក៏លែងទទួលបាននៅការភ័យខ្លាចហើយរបៀបនៃការទិញដូរ
ធ្វើទៅលុយបាក់ពួកនិយមនៃក្តីនេះក៏វាអាចកាត់បន្ថយដែរណាវាអាចកាត់បន្ថយហើយយើងសង្ឃឹមថាការបោះឆ្នោតលើកក្រោយនេះនឹងមិនមានការជាប់គាំងដូចលើកនេះទេបាទបាទអស់លោកអ្នកនាងតាមដានវិទ្យុស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីដោយសារតែពេលវេលាមានកម្រិតយើងខ្ញុំក៏សូមបញ្ចប់នៅការសាកសួរដេញដោលត្រឹមតែប៉ុណ្ណេះប៉ុន្តែមុននឹងបញ្ចប់ខ្ញុំបាទសូមទុកឱកាសឲ្យលោកវាគ្មិនជាលើកចុងក្រោយឲ្យបានលើកឡើងនៅអ្វីដែលលោកអាចនឹងចង់ជម្រាបជូនដល់បងប្អូនអ្នកកំពុងតាមដានស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍បាទជាចុងក្រោយតើលោកច័ន្ទសវេតមានអ្វីចង់លើកឡើងទេបាទយើងខ្ញុំក៏សូមសំណូមពរចុងក្រោយដែរសម្រាប់ប្រជាជនកម្ពុជាសម្រាប់អ្នកគាំទ្រគណៈបកនយោបាយទាំងពីរយើងក្នុងឋានៈជាប្រជាជនឥឡូវនេះគោលនយោបាយចម្បងជាងគេបំផុតគឺចំណាយចំនួនកោជបអញ្ចឹងសូមឲ្យមានការចូលរួមចំណាយយើងតាមផ្លំមើលលទ្ធផលនឹងទាំងអស់គ្នាណាមួយក៏យើងតែគិតដែរថាបើសិនជាកោជបលើកនេះនៅតែមិនទាន់មានលក្ខណៈគ្រប់គ្រាន់ទេអញ្ចឹងយើងអាចធ្វើទៅតាមគោលការណ៍ច្បាប់យើងបានកំណត់ទៅមែនយើងអាចជ្រើសរើសកោជបថ្មីឬក៏បកដែលមានអត្តពលដែលយល់ឃើញថាពលរដ្ឋគ្រប់គ្រងខ្លួនច្រើនខ្លួនអាចធ្វើការកំណែតម្រង់ឲ្យបានល្អប្រសើរជាងហ្នឹងអាហ្នឹងគឺជារឿងមួយប្រសើរយើងមិនចាំបាច់ទេគេហៅថាបន្ទុកបង្អាប់គ្នាឬក៏មិនទាន់បានទទួលលទ្ធផលផងយើងនាំគ្នាឆាចោលឬក៏យើងធ្វើឲ្យមានការរាំងស្ទះនៅក្នុងដំណាក់កាលនេះក៏វាមិនល្អដែរអញ្ចឹងយើងចង់បានទទូចថាឲ្យពលរដ្ឋក៏ដូចជាអ្នកនយោបាយទាំងអស់គឺគប្បីទៅធ្វើយ៉ាងណាគិតអំពីផលប្រយោជន៍ប្រទេសជាតិហ្នឹងឲ្យបានខ្លាំងបំផុតជាងប្រយោជន៍បកជាងប្រយោជន៍បុគ្គលបាទយើងនាំគ្នាគិតគូរពីបញ្ហាហ្នឹងដើម្បីឲ្យជារូបភាពមួយសម្រាប់ឲ្យក្មេងសកលក្រោយនេះគេអាចមើលឃើញអំពីកម្មភាពនយោបាយរបស់ប្រទេសយើងផងហើយទី2នោះគឺយើងខ្ញុំស្នើសុំដល់ទទួលថាកោជបធ្វើច្បាប់តែយើងបានទទួលអញ្ចឹងហើយក៏ប៉ុន្តែក៏ប៉ុន្តែគាត់បីត្រូវអនុវត្តគោលការណ៍ច្បាប់ដែលកំពុងជាធរមាននេះឲ្យបានពេញលេញមិនអាចឲ្យអ្នកនេះខ្ពស់ឲ្យអ្នកនេះទៀតទេគឺត្រូវស្មើភាពគ្នាចំពោះមុខច្បាប់អ្នកណាប្រព្រឹត្តខុសតែតម្រាំទៀតទោសហើយចំណែកទី3នោះគឺយើងឃើញអំពីកម្មវិធីកោជបដែលខ្វះខាតកន្លងផុតមកនេះសូមឲ្យមានការរៀបចំធ្វើកិច្ចការយ៉ាងណាឲ្យកម្មវិធីដែលខ្វះចន្លោះនាំអាចធ្វើឲ្យខូចខាតនោះប្រសើរឡើងវិញបាទហ្នឹងវាជាផ្នែកមួយហើយអ្នកនយោបាយទាំងអស់ក៏គាត់បីត្រូវយល់ដឹងអំពីសិទ្ធិសេរីភាពរបស់មនុស្សហើយបើសិនជាសិទ្ធិសេរីភាពរបស់មនុស្សត្រូវបានបំផ្លាញម្ដងហើយម្ដងទៀតដូចជាទីលានជាតកតៃរហូតដល់ថ្ងៃនេះមិនទាន់បានបើកឡើងវិញទោះបីជាត្រូវគ្នាយ៉ាងណាក៏ដោយអញ្ចឹងយើងស្នើសុំឲ្យមានទីលានជាតកតៃនេះបើកឡើងវិញសម្រាប់ឲ្យប្រជាពលរដ្ឋហ្នឹងមានមតិយោបល់ទៅក៏វាជារឿងមួយនៃការទទួលយកព័ត៌មានបានពីគំនិតរបស់ពលរដ្ឋទាំងស្រុងដែរបាទសូមអរគុណលោកច័ន្ទសវេតមន្ត្រីជាន់ខ្ពស់ស៊ើបអង្កេតសិទ្ធិមនុស្សអាត6ដែលបានផ្ដល់កិត្តិយសដល់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលឱកាសនេះកិច្ចសួរដេញដោលក៏ត្រូវបានបញ្ចប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណលោកច័ន្ទសវេតបាទសូមអរគុណបាទខ្ញុំបាទទីនសច្ចៈសូមអភ័យទោសពីសំណាក់អ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍រាល់កំហុសខុសឆ្គងដោយអចេតនាឬដោយសម្ដីកន្លែងណាមួយមិនសមរម្យក៏សូមធ្វើការអធិស្ឋានវិទ្យុខ្មែរប៉ុស្តិ៍សូមអរគុណនិងសូមជម្រាបលា